ទាំងកូនរបស់មន្ត្រីទាំងចៅរបស់មន្ត្រីទាំងគ្រួសាររបស់មន្ត្រីទាំងយុវជនយុវតីទាំងអស់ដែលមិនអាចទប់ស្កាត់នៃការរញ្ជួយគ្រប់យ៉ាងដែលឲ្យមើលឃើញភាពកខ្វក់នៃរបបអំណាចដែលត្រូវតែវិលទៅរកកន្លែងដួលរលំនេះឯងទប់មិនជាប់អាហ្នឹងដូចគ្នាម៉ៅស៊ីតុងស្អប់សមមិត្តបដិវត្តនិងយុវជនទាំងអស់របស់គាត់ដែលពួកគេមានកូនមានចៅនឹងបានន័យថាទោះបីជាអ្នកដែលខំពលីដើម្បីជួយការពារអំណាចឲ្យម៉ៅស៊ីតុងដែលស្លាប់ហើយក៏ដោយប៉ុន្តែគ្រួសារកូនចៅរបស់អ្នកដែលស្លាប់នោះគឺម៉ៅស៊ីតុងមិនបានលើកទឹកចិត្តឬក៏ផ្ដល់តម្លៃឲ្យទេព្រោះដឹងច្បាស់ថាបើកូនប្រជាពលរដ្ឋសាមញ្ញធម្មតាណាគឺជាមនុស្សដែលល្ងងខ្លៅគម្រាមទៅខ្លាចឯងប៉ុន្តែកូនរបស់មន្ត្រីភាកច្រើន គឺជាមនុស្សដែលមានការសិក្សាជាពិសេសបានសិក្សាអំពីប្រភេទនៃការដែលអាចឈរជើងនៅក្នុងកុម្មុយនីសដោយប្រើឧបាយកលបានបានន័យថាដឹងអំពីល្បិចរបស់កុម្មុយនីសដើម្បីរស់នៅក្នុងកុម្មុយនីសនៅក្នុងអំណាចរបស់កុម្មុយនីសអញ្ចឹងពួកមនុស្សទាំងអស់នេះគឺជាគ្រោះថ្នាក់របស់អំណាចរបស់កុម្មុយនីសនៅពេលដែលការវិវត្តនយោបាយកំពុងតែជិតដួលរលំនៃទឹកចុងក្រោយរបបហ៊ុនសែនក៏ដូចគ្នាយើងក៏ដឹងដែរថាកូនមន្ត្រីទាំងអស់របស់មន្ត្រីនៅក្នុងរបបហ៊ុនសែនហ៊ុនម៉ាណែតអ្នកដែលមានតំណែងតួនាទីធំគឺត្រូវបានបញ្ជូនទៅរៀននៅក្រៅប្រទេសទាំងអស់មន្ត្រីមធ្យមត្រូវបានរៀននៅក្នុងស្រុកប៉ុន្តែរៀននៅក្នុងលំដាប់សាលាដែលមានតម្លៃឯកជនដែលគេហៅថាសាលាឯកជនអញ្ចឹងមនុស្សទាំងអស់នេះដែលអាចមានលទ្ធភាពឲ្យកូនបានទៅរៀនដល់ក្រៅប្រទេសគឺដោយសារតែមានការចូលរួមនៅក្នុងការប្រព្រឹត្តឧក្រិដ្ឋកម្មជាមួយនឹងរបបនេះហើយកន្លងមកมันមានការបែកធ្លាយឬក៏มันមានការអន្តរាគមន៍ពីអន្តរជាតិដូចខ្ញុំនិយាយចឹងដោយសារតែអន្តរជាតិវាមានក្រុមរបស់អូបាម៉ាក្រុមបៃដិនក្រុមពួកអង្គការសហប្រជាជាតិក្បត់និងសហភាពអឺរ៉ុបក្បត់អញ្ចឹងធ្វើឲ្យប្រព័ន្ធច្បាប់អន្តរជាតិมันអាมันអើពើនឹងទង្វើខុសខើប្រេងផ្សៃនិងឧក្រិដ្ឋកម្មធ្ងន់ធ្ងររបស់របបនេះទេអានោះវាដូចគ្នាតែនៅក្នុងសម័យរបស់ម៉ៅសេតុងចាត់ការមន្ត្រីដែលជាមនុស្សស្មោះត្រង់នឹងខ្លួនដែលខំបម្រើអំណាចកុម្មុយនីសរបស់ខ្លួននោះដោយរបៀបណាគឺចាត់ការទៅលើគ្រួសាររបស់គេបែបណាម៉ៅស៊ីតុងស្អប់សមមិត្តបដិវត្តនិងយុវជនទាំងអស់របស់គាត់ដែលមានកូនចៅនៅរស់ហើយដែលធ្វើឲ្យគាត់មានតែការភ័យខ្លាចចំពោះកុមារទាំងអស់នោះធម្មតាកូនរបស់មន្ត្រីទាំងអស់នោះមិនសូវនៅជនបទសុកស្រែដាច់ចការដាច់ស្រយាយដូចខ្មែរយើងប្រជាជនខ្មែរយើងចង់រស់នៅគេហៅចង់រស់នៅកន្លែងដាច់ស្រយាលអីចឹងទៅប៉ុន្តែនេះអត់ទេគេនៅតែកន្លែងទំនើបទំនើបថ្លៃថ្លៃជាពិសេសគេហៅថានៅទីក្រុងឲ្យយល់ថាមនុស្សឆ្លាតមនុស្សកែមនុស្សទាន់សម័យ OK កូនចៅគាត់កាន់តែភ័យខ្លាចថាកុមារទីក្រុង27លាននាក់នឹងផ្ដួលរំលំគាត់អ្វីដែលគាត់ខ្លាចនេះក៏អត់បានខ្លាចបងប្អូនប្រជាពលរដ្ឋទេរាល់ថ្ងៃនេះដូចខ្ញុំនិយាយចឹងគាត់កំពុងតែភ័យខ្លាចមន្ត្រីរបស់គាត់កូនមន្ត្រីរបស់គាត់ក្រុមនៅក្រៅបង្គាប់របស់គាត់ទាំងអស់នៅក្នុងចំណោមកុមារ27លាននាក់នៅក្នុងម៉ៅស៊ីតុងខ្លាចកូនរបស់មន្ត្រីនិងចៅរបស់មន្ត្រីទាំងអស់ដែលមានចំនួន27លាននាក់នឹងផ្ដួលរំលំគាត់ដែលជាការសុបិនអាក្រក់ធ្វើឲ្យគាត់ភ័យខ្លាចនៅពេលយប់មិនហ៊ានគេងអាហ្នឹងដូច្នេះម៉ៅចាប់ផ្ដើមបដិវត្តបានន័យថាផ្លាស់ប្ដូរបញ្ជូនកុមារទាំងអស់នោះទៅជនបទដើម្បីឲ្យស្លាប់នឹងវេទនាប៉ុន្តែគេឲ្យយល់ថាបញ្ជូនទៅដើម្បីទៅជួយបង្កើនភាពគេហៅថាជួយអារបៀបដូចថាអ្នកក្រុងទៅជួយបង្រៀនអ្នកស្រែឲ្យអ្នកស្រែនឹងមានការអភិវឌ្ឍទាន់សម័យទំនើបជឿនលឿនប៉ុន្តែការពិតបញ្ជូនកុមារ27លានអ្នកនេះទៅជនបទដើម្បីអីហើយបញ្ជូនទៅជនបទហ្នឹងគឺគេបានរៀបចំក្រុម ដែលជាគេហៅថាក្រុមអាក្រក់កុមារទាំងអស់នេះនឹងត្រូវបានរំលោភផ្លូវភេទរំលោភបំពានកេងប្រវ័ញ្ចគ្រប់សពបែបយ៉ាងដែលធ្វើឲ្យពួកគេ ដែលត្រូវបំផ្លាញឆន្ទៈរបស់កុមារទាំងអស់នេះនិងបំផ្លាញជីវិតរបស់កុមារទាំងអស់នេះដែលកុំឲ្យមានការភ័យខ្លាចដល់អំណាចម៉ៅសេតុងអានេះសម័យម៉ៅសេតុងចុះម៉ៅសេណែតម៉ៅសេសែនសម័យទំនើបនេះយើងដឹងច្បាស់ណាស់រដ្ឋាភិបាលរបស់គ្រួសារតកូលហ៊ុនគេហៅថារដ្ឋគេហៅថារដ្ឋបាលក្បាលធំអេបាននិយាយអំពីមន្ត្រីវិញប្រទេសតូចទេប្រជាជនតិចទេប៉ុន្តែនិយាយអំពីមន្ត្រីបុគ្គលិកសេនាធិការវិញរាប់លានអ្នកច្រើនជាងមន្ត្រីរបស់អាមេរិកជប៉ុនប្រទេសអឺរ៉ុបឆ្ងាយបំផុតពីពេលនោះដោយសារគេថាអីគឺគេគេដោយសារតែថាគេថាដោយសារតែអូយើងពង្រីកមន្ត្រីចូលមូលដ្ឋានដើម្បីឲ្យមន្ត្រីទាំងអស់ហ្នឹងបំរើកាន់តែចិត្តស្និទ្ធកាន់តែងាយស្រួលកាន់តែគៀកគិតចិត្តដល់ប្រជាពលរដ្ឋងាយស្រួលនៅក្នុងការបំរើផលប្រយោជន៍ប្រជាពលរដ្ឋកុំឲ្យប្រជាពលរដ្ឋពិបាកដើម្បីបង្កើតមន្ត្រីបង្កើតអំណាចក្បាលធំរកផលប្រយោជន៍ហើយនឹងគ្រប់គ្រងអំណាចផ្ដាច់ការរបស់ខ្លួនព្រោះមន្ត្រីទាំងអស់នោះត្រូវតែធ្វើតាមបញ្ជារបស់មេចៅដើម្បីគ្រប់គ្រងប្រជាពលរដ្ឋកុំឲ្យហ៊ានរើបំរាស់គ្រប់វិធីសាស្ត្រទាំងអស់ឬក៏គេហៅថាស្មើនឹងចៅឬក៏ស្មើនឹងឆ្លប់ជើងឆ្លប់បើយើងមើលទៅថាគេបំរើតែការពិតគ្រប់យ៉ាងគឺគេតាមដានយើងគេគេគ្របសង្កត់យើងគេគៀបសង្កត់យើងគ្រប់តាមដែលអ្វីដែលគេអាចធ្វើទៅបានកុំឲ្យយើងមានឱកាសនៅក្នុងការដែលមានចេតនាចង់អូមានកម្លាំងធ្វើការរើបំរាស់អំណាចផ្ដាច់ការចំណែកនៅក្នុងរបបហ៊ុនសែននិងហ៊ុនម៉ាណែតឬក៏ម៉ៅសេតុង2021ដោយសារការបិទបាំងទង្វើឧក្រិដ្ឋកម្មរបស់ខ្លួនបានបន្តលែងរបស់ខ្លួនបន្តលែងបានយើងឃើញហើយប្រទេសកម្ពុជាកន្លងមកគេមិនដែលបង្ហាញអំពីទង្វើនៃឧក្រិដ្ឋកម្មទ្រង់ទ្រីធំដូចជាសពថ្ងៃនេះទេហើយគេតែងតែអួតអំពីអាគារខ្ពស់ខ្ពស់សំណង់ល្អល្អការអភិវឌ្ឍទំនើបទំនើបមែនទេអរគុណបងណាងសរុបណាអាគារខ្ពស់ខ្ពស់ការអភិវឌ្ឍក្រោមស្នាដៃរបស់សម្ដេចពុកសម្ដេចកូនពុកគឺមានការអភិវឌ្ឍល្អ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 ណាស់អាហ្នឹងអាករណីទាំងអស់ហ្នឹងដែលឲ្យមើលឃើញថារយៈពេលជាង40ឆ្នាំឲ្យមើលឃើញថារបបអំណាចនេះអាចរក្សាវាបាននេះមិនឃើញមានភាពចលាចលដូចរាល់ថ្ងៃនេះមិនមែនដោយសារគ្រាន់តែគ្រួសារហ៊ុនសែនទេគឺមានការចូលរួមចំណែករបស់មន្ត្រីដែលបំរើនៅក្នុងប្រព័ន្ធនៃគណៈបកប្រជាជនទាំងអស់នឹងឯងឃើញទេទោះបីជាសម័យដែលហ៊ុនសែននិងហ៊ុនម៉ាណែតអាចរក្សាអំណាចបានជាង40ឆ្នាំកន្លងមកនេះដោយសារមានការក្បត់របស់សហភាពអឺរ៉ុបអង្គការសហប្រជាជាតិតុលាការអន្តរជាតិ ICC ICJ និងផ្សេងផ្សេងឡានិងអាមេរិកដែលមានជនក្បត់ជាតិដែលមិនគោរពច្បាប់ជាដើមនៅក្នុងករណីទាំងអស់ហ្នឹងប៉ុន្តែនៅក្នុងស្ថានភាពបែបនេះចុងក្រោយនេះគ្រប់មនុស្សទាំងអស់កុំថាឡើយដល់មន្ត្រីកុំថាឡើយដល់គ្រួសារសម្ដេចក្មេងអាយុ3ឆ្នាំក៏ដឹងថាភាពចលាចលនៅទឹកចុងក្រោយនេះបានន័យថាគឺជាការដែលវិវត្តទៅរកការដួលរលំទោះបីជាឥឡូវនេះរបបនេះកំពុងតែព្យាយាមគេហៅថាបញ្ចេញសត្វពពែធម្មតាពពែស្វាអ្នកស៊ីបាយទៅលៀបមាត់ពពែឲ្យពពែទទួលទោសដោយខ្ញុំនិយាយចឹងពពែរបស់សម្ដេចនៅពេលនេះគឺពិបាកនៅក្នុងការទៅคลายទៅជាពពែដែលឲ្យគេសម្លាប់យកទៅស្លម្ជូរគ្រឿងឬក៏ឆាក្តៅខ្លាំងណាស់ហើយសម្ដេចក៏គាត់ដឹងដែរព្រោះទំហំនៃសត្វពពែដែលគាត់គិតថាបញ្ជូនចេញនេះពួកគាត់ទាំងអស់នោះសិតតែជាប្រភេទគេហៅថាប្រភេទសត្វកញ្ជ្រោងអញ្ចឹងយកយកកញ្ជ្រោងទៅឲ្យធ្វើខ្លួនជាពពែគឺវាពិបាកបំផុតព្រោះកញ្ជ្រោងមិនមែនជាសត្វដែលស្លូតទេគឺជាសត្វស៊ីសាច់ស្រស់ដែលកាយសាហាវអាហ្នឹងដែលខ្ញុំតែង តែលើកមកដូចគ្នាប៉ុន្តែនៅក្នុងករណីដែលត្រូវបញ្ជូនមនុស្សឲ្យចេញមួយយើងឃើញហើយឲ្យមើលឃើញថាអូមានឧត្តមសេនីយ៍នេះឧត្តមសេនីយ៍ផ្កាយប្រមាណផ្កាយប្រមាណនោះណាពាក់ព័ន្ធនៅក្នុងការការពារឧក្រិដ្ឋកម្មអនឡាញដែលបញ្ចេញម្ដងមួយម្ដងមួយដែលខ្ញុំប្រាប់ថាអូឥឡូវគេចាប់ផ្ដើមបញ្ចេញកន្លងមកហ្នឹងណាទោះបីគេឲ្យពួកគាត់ចេញមកទទួលទោសក៏ដោយគឺវាមិនស័ក្តិសមនៃកម្រិតឧក្រិដ្ឋកម្មនៅក្នុងប្រទេសកម្ពុជាមិនស្មើនឹង10%ទេអញ្ចឹងនៅ95នៅ90%ទៀតយ៉ាងតិចបំផុតអញ្ចឹងមនុស្សប៉ុណ្ណឹងមិនអាចចេញមកដើម្បីឲ្យលុបបំបត្តិថាអូឧក្រិដ្ឋកម្មនៅប្រទេសកម្ពុជាគឺពាក់ព័ន្ធតែពី3បាល់ហ្នឹងទេអា4 10នាក់អញ្ចឹងទេអា20នាក់អញ្ចឹងទេ No, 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 no. អានេះដែលខ្ញុំជម្រាបអ្នកទាំងអស់គ្នាOkay ដូច្នេះគាត់នឹងរុញឲ្យមនុស្សនៅចិត្តចិត្តខ្លួនរបស់គាត់ឬក៏មនុស្សទាំងអស់ដែលបានប្រឡាក់ឈាមបានន័យថាបានមានដៃប្រឡាក់ឈាមទាំងអស់ឬក៏និយាយឲ្យស្រួលស្ដាប់ថាមន្ត្រីរបស់គាត់ទាំងអស់ទាំងកូនមន្ត្រីនិងប្រជាពលរដ្ឋមើលដឹងថាគ្រួសារនេះអស់តម្លៃអស់ផលប្រយោជន៍សម្រាប់ពួកគាត់ហើយហេសម្រាប់របបនេះគឺមានគំនិតថានឹងកម្ចាត់ពួកគាត់ទាំងអស់នេះដើម្បីបំបិតដានបំបិតភ័ស្តុតាងតែបើឲ្យគាត់គ្រាន់តែលេបថ្នាំសម្រាប់ខ្លួនរោគីពីរោគីពីរោគីពីងាប់អត់អស់ទេងាប់អត់អស់ទេព្រោះវាច្រើនពេកច្រើនពេកអញ្ចឹងពួកគាត់ទាំងអស់នេះដើម្បីឲ្យងាយនៅក្នុងការស្លាប់ទាំងអស់ហើយបូករួមនឹងកូននឹងចៅរបស់មន្ត្រីទាំងអស់នេះដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅដែលត្រូវតែអនុវត្តកាតព្វកិច្ចច្បាប់កងទ័ពច្បាប់កងទ័ពជាចេតនានៅក្នុងការសម្លាប់ពួកគាត់ទាំងអស់នេះមានតែបញ្ជូនទៅឲ្យស្លាប់នៅព្រំដែនតែប៉ុណ្ណោះឯងគឺសង្គ្រាមប៉ុន្តែសំណួរសួរថាតើពួកគាត់យល់ព្រមដែរក៏អត់ខ្ញុំគិតថាបើគាត់ល្ងងណាគាត់អត់អាចរក្សាអំណាចបានគាត់អត់អាចមានលុយរាប់សិបលានដុល្លារទិញវិឡាទិញភូមិគ្រឹះនៅក្រៅប្រទេសជុំវិញពិភពលោកឲ្យកូនគាត់ទៅរៀននៅបរទេសទេបើសិនជាគាត់នៅល្ងងជាងគ្រួសារត្រកូលហ៊ុនវាមានដែរក្នុងចំណោម100យ៉ាងអន់ណាយ៉ាងយ៉ាងតិចណា40%គឺព្រមងាប់ដោយសារអីព្រោះអត់មានជំរឿសដោយសារយល់ថាឥឡូវហែងងាប់ហើយនឹងកូនហែងងាប់ហើយយកមួយណាប៉ុន្តែលើកនេះមិនមែនគ្រាន់តែសម្លាប់តែឪពុកទេព្រោះកាលណាដែលសម្លាប់ឪពុកឬក៏គ្រួសាររបស់គេដែលធ្លាប់មានបាតដៃប្រឡាក់ឈាមមានន័យថាគឺជាឧក្រិដ្ឋជនដែលរកលុយឲ្យរបបនេះហើយកូនកូនទាំងអស់គ្នាដឹងច្បាស់ណាស់ថាលុយដែលគាត់ចាយនោះដែលគាត់រស់ហឺហានោះគឺលុយដែលឪពុកគាត់ប្រព្រឹត្តឧក្រិដ្ឋកម្មដើម្បីជួយទ្រទ្រង់អំណាចមេចៅហើយកាលណាពេលដែលមេចៅត្រូវបិទមាត់ឪពុកម្ដាយឪពុករបស់គាត់ម្ដាយរបស់គាត់គាត់ដឹងថាគាត់ឈឺចាប់ទេគាត់ដឹងច្បាស់ជាងយើងកូនប្រជាពលរដ្ឋសាមញ្ញក្រីក្រទៅទៀតហើយពួកនេះសងសឹកសាហាវជាងកូនប្រជាពលរដ្ឋក្រីក្រឆ្ងាយណាស់នេះហើយដែលគេហៅថាដើម្បីការព្រួយបារម្ភដោយដែលសម័យម៉ៅសេតុងបារម្ភអំពីកូនចៅដែលជាក្រុមដែលខំបំរើនឹងស្មោះត្រង់ជាមួយខ្លួនដើម្បីកុំឲ្យពួកនោះឈឺចាប់ពេលដែលឃើញម៉ៅសេតុងដែលប្រើមនុស្សដែលជាឪពុកម្ដាយជាទីស្រឡាញ់របស់គេហើយអស់តម្លៃសម្រាប់ចោលហើយបែរជាទុកឲ្យកូននៅរស់កូនទាំងអស់នោះនឹងមានឱកាសធំឡើងច្បាស់ជាវាត្រូវតែសងសឹកហើយព្រោះវាដឹងរឿងទាំងអស់អាហ្នឹងនេះគឺលទ្ធផលដែលត្រូវតែដាច់ខាតរឿងសង្គ្រាមត្រូវតែមកសង្គ្រាមកម្ពុជាថៃត្រូវតែមក Hello all friend. China make the war Cambodia and Thailand again and a big war. China need kill people Cambodia, many people need kill people Thailand, many, many people. Use Cambodia, use Thailand, make the war. Yeah, leader Thailand, King Thailand, family Hun Sen. Family Sihanouk Cambodia Puppet China យ៉ា okay អញ្ចឹងយើងគិតមើលថាតើអ្នកទាំងអស់គ្នាគិតថាស្ថានភាពវានឹងទៅបែបណាប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងសម្រាប់អស់លោកមន្ត្រីគាត់ដឹងអំពីស្ថានភាពហើយហើយព្រោះមនុស្សនៅក្បែរសម្ដេចភាកច្រើនមិនមែនជាមនុស្សល្ងងទេបើយើងមើលទៅថាហេតុអីបានជាមនុស្សរាប់ម៉ឺនរាប់សែនរាប់លានអ្នកខ្លាចតែហ៊ុនសែនគ្រួសារហ៊ុនសែនមួយហេតុអីក៏អត់ខ្លាំងដូចគ្រួសារហ៊ុនសែនខ្ញុំនិយាយម្ដងទៀតថាបើយើងមើលរាល់ថ្ងៃថាគ្រួសារហ៊ុនសែនខ្លាំងប៉ុន្តែបើសិនជាមនុស្សដែលនៅក្បែរហ៊ុនសែនអាចរក្សាផលប្រយោជន៍រក្សាតួនាទីរក្សាតំណែងរក្សាលុយហើយអាចឈរជើងបានរហូតមកដល់ពេលនេះនៅជាមួយនឹងគ្រួសារហ៊ុនសែនបានមកដល់ពេលនេះអ្នកដែលខ្លាំងមិនមែនហ៊ុនសែនទេគឺពួកគាត់នេះទេដែលអ្នកខ្លាំងអ្នកទាំងអស់គ្នាត្រូវចាំណាកាលណានៅក្បែរដោយពាក្យដែលដូចគេតែងនិយាយនៅក្នុងអញ្ចឹងណានៅក្បែរស្ដេចណាបើយើងមើលទៅថាធំណាប៉ុន្តែវាគ្រោះថ្នាក់ណាស់ពេលវាសុបាយចិត្តទៅយើងល្អហើយតែប្រយ័ត្នតែពេលវាមួម៉ៅវាកាត់ក្បាលយើងយកធ្វើជាឧបករណ៍ដើម្បីដើម្បីធ្វើអីដើម្បីកំសាយកំហឹងវាអញ្ចឹងហើយបើមន្ត្រីទាំងអស់នោះដែលគាត់អាចរក្សាជំហរបានបានន័យថាគាត់ពូកែបត់បែនហ៊ុនសែនហ៊ុនម៉ាណែតមានឧបាយកល10000ពួកគាត់មានឧបាយកល1លានបើត្រឹមតែរឿងសំដែងដោយហ៊ុនសែនហ៊ុនម៉ាណែតសំដែងរាល់ថ្ងៃឲ្យមើលឃើញថាចេះស្រឡាញ់ប្រជាពលរដ្ឋយកចិត្តទុកដាក់ប្រជាពលរដ្ឋស្រឡាញ់សន្តិភាពពួកគាត់ចេះសំដែងជាងហ៊ុនសែនហ៊ុនម៉ាណែត1លានដងស្អាតល្អជាងគ្រួសារហ៊ុនសែន1លានដងឥឡូវខ្ញុំឲ្យឧទាហរណ៍មួយដូចអស់លោកដែលនៅអីគេលោកអឺក្រុមរក្សាសង្កាត់នៅខណ្ឌពោធិ៍សែនជ័យដែលឲ្យមើលឃើញថាគាត់ជាមន្ត្រីល្អគាត់ចុះរៀបចំអូសម្ដាប់ធ្នាប់សម្ដាប់អីគាត់ខំប្រឹងលុយទឹកលូលុយទឹកអីនោះបងប្អូនប្រៀបធៀបមើលសមត្ថភាពគាត់ប៉ុណ្ណាដែរនឹងគ្រាន់តែមន្ត្រីក្រុមប្រឹក្សាសង្កាត់ទេនៅខណ្ឌពោធិ៍សែនជ័យទេឬក៏ក្រុមប្រឹក្សាខណ្ឌពោធិ៍សែនជ័យទេតែគាត់ចុះធ្វើការងារដែលឲ្យមើលឃើញថាអូអក្សរចិនធំធំអក្សរជាតិសំតែដាក់ពីលើអក្សរចិននៅពីក្រោមអក្សរបរទេសនៅពីក្រោមចេះគាត់និយាយត្រូវកន្លែងខ្លះគឺគាត់ធ្វើទៅវាត្រូវទេប៉ុន្តែអ្វីដែលគាត់ធ្វើនឹងគឺគេឲ្យគាត់ដើរជាតួឯកព្រោះគាត់គ្មានសិទ្ធិសម្រេចនោះទេសួរថាអាហ្នឹងមកពីអីមកពីគាត់មានដងខាងសំដែងនេះគាត់ធ្វើមែនតើយេបើគាត់ធ្វើមែនតើណាគាត់ជាប់គុកយូរហើយគេបុកគាត់ស្លាប់យូរហើយព្រោះអីគាត់មើលងាយសម្ដេចគាត់មើលងាយរបបរបស់សម្ដេចអញមានឲ្យហែងមកធ្វើឲ្យផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋពីអង្ការរបបអញដឹកនាំដើម្បីឲ្យប្រជាជននឹងវាវេទនាវាកាន់តែងាប់កាន់តែលំបាកដើម្បីងាយស្រួលអញគ្រប់គ្រងបាយទាំងអស់គ្នាធ្វើឲ្យពួកវាស្រួលវាស៊ីចុកមានកម្លាំងរកស៊ីមានបានវាច្បាស់ជាដួលរំលំអញហើយព្រោះអីយ៉ាងអន់ណាគ្រប់គ្នាសិតដឹងច្បាស់ហើយថាអញជាឆ្កែបំរើអាយុនៅចិនអញបើកឲ្យអាចោឆ្លៀនពៀនជាប្រវត្តិសាស្ត្រដែលសម្រាប់ខ្មែរចូលមកឆ្លៀនពៀនកាប់សម្រាប់ខ្មែរគ្រប់វិស័យរឿងអីពួកគាត់ប្រមកអាហ្នឹងគឺវាអញ្ចឹងប៉ុន្តែអ្វីគ្រប់យ៉ាងได้ប្រាប់អញ្ចឹងអាហ្នឹងគេហៅថាមនុស្សនៅក្នុងរបបនេះពីលើពីក្រោមដល់លើគឺសុទ្ធតែមនុស្សដែលពាក់ស្បែកមុខคล้ายคล้ายទាំងអស់ដើម្បីអីរស់ដើម្បីរស់ដើម្បីកាពះដើម្បីលុយដើម្បីប្រយោជន៍ហើយមិនបាច់ស្រែកថាអូជួបតែមនុស្សคล้ายคล้ายបានន័យថាអ្នកឯងរស់នៅលើទឹកដីប្រទេសខ្មែរអត់ដឹងថារបបខ្លួនឯងប្រទេសខ្លួនឯងមានមេដឹកនាំបែបណាផងអត់ដឹងថាសង្គមរស់នៅរាល់ថ្ងៃជាសង្គមអីផងបានន័យថារាល់ថ្ងៃអត់ដឹងថាខ្លួនឯងកំពុងនៅក្នុងចោលក្នុងទ្រុងចោលទេអត់ដឹងសោះហ្មងអា គាត់តែគេបើកឲ្យអ្នកឯងដើរទៅលេចទៅកើតបានតោះហ្នឹងពេលណាចោលចង់ស៊ីឲ្យឡានកិនអ្នកឯងជ្រែកបែកខួរបែកសាច់ពេញខ្នល់ចឹងទៅហ៎ពេលណាចង់ឲ្យអ្នកឯងងាប់យកឲ្យស្រែកប្រកាសអូឥឡូវនេះមាន free ពេទ្យនេះ free បងប្អូនចូលពេទ្យនេះ free អត់អស់លុយទេណាណាចូលពេទ្យអង្គដួងអង្គដួយអីអត់អស់លុយទេអូចូលពេទ្យដេកចូលអីអត់អស់លុយទេចូលទៅងាប់ទាំងអស់នោះមិនដែរអានោះស្អីដែរព្រោះដោយសារអ្នកទាំងអស់គ្នាអត់ដឹងថាខ្លួនឯងរស់នៅជាមួយនឹងអីអត់ដឹងតែរាល់ថ្ងៃអីហេតុអីបានជួបរឿងអញ្ចឹងហេតុអីបានជាអយុត្តិធម៌ហេតុអីបានជាជួបតែមិត្តខ្លាំងខ្លាយមកពីអ្នកឯងអត់ដែលស្គាល់របស់ពិតព្រោះនៅក្នុងកំណើតដែលយើងកើតមករហូតចូល100ឆ្នាំឥឡូវនេះគឺយើងមិនដែលទទួលបានមេដឹកនាំពិតប្រាកដទេទទួលបានតែអាខ្លែងខ្លាយទទួលបានតែអាចោទទួលបានតែអានលោភពុនគេឃើញទេហើយឯងទៅហៅអីណាអូមិត្តស្មោះត្រង់មិត្តល្អនៅក្នុងសង្គមអត់ឃ្លានដណ្ដើមគ្នាស៊ីអ្នកឯងទៅមិត្តល្អមកពីណាมันខ្វះទេមនុស្សល្អប៉ុន្តែពេលដែលសង្គមមួយដែលអស់ទាញឲ្យវាធ្លាក់ទៅដល់នរកបែបនេះនោះល្អមានតែទ្រាំនៅក្នុងលក្ខនៅក្នុងចិត្តតែប៉ុណ្ណោះឯងគឺគេមិនហ៊ានបញ្ចេញទេព្រោះអីពេលខ្លះធ្វើល្អទៅទៅមានទោសជួយយកអាសាទៅបែរជាគេចោតអញ្ចឹងទៅមនុស្សល្អមានតែទ្រាំលេបគ្រោះលេបថ្មធ្វើជាមនុស្សឈួតល្ងងធ្វើជាមនុស្សកតែប៉ុណ្្នឹងឯងយ៉ា hello เพื่อนสวัสดีเพื่อน Thailand យ៉ាสวัสดี OK សរុបមកវិញនៅក្នុងដំណាក់កាលនៃអំណាចរបបកុម្មុយនីសផ្ដាច់ការនេះដោយសារការបិទបាំងទង្វើឧក្រិដ្ឋកម្មរបស់របបនេះហើយมันអាចរក្សាអំណាចបន្តទៀតលែងបានដូច្នេះម៉ៅសេណែតនិងម៉ៅសេសែននេះនឹងរុញឲ្យមនុស្សនៅក្រោមអំណាចរបស់គាត់បូករួមទាំងអ្នកជាតិនិយមទាំងអស់ដែលមានដៃខ្មៅនិងអ្នកដែលមិនបានប៉ះពាល់អីនិយាយរួមគឺខ្មែរទាំងអស់ត្រូវតែទី1មនុស្សមន្ត្រីមួយចំនួនរុញឲ្យអ្នកឯងទៅទទួលទោសខ្លាចតែជាសត្វពពែប៉ុន្តែអ្នកដែលនៅសេសសល់រាប់សែនលានអ្នកទៀតនោះដែលសាហាវសាហាវទាំងអស់នោះគឺនឹងបញ្ជូនអ្នកឯងឲ្យទៅធ្វើទាហានហើយគេនឹងស្ដារកិត្តិយសឲ្យអ្នកឯងខ្លាចទៅជាវីរៈបរោះពេលដែលអ្នកឯងត្រូវបានសម្លាប់នៅព្រំដែនហើយឲ្យយល់ថាអ្នកឯងបានពលីដើម្បីជាតិជាតិមិនបំភ្លេចអ្នកទេអ្នកបានលះបង់ដើម្បីជាតិជាតិពិតជាមិនបាត់មិនភ្លេចអ្នកទេនៅតែចងចាំអ្នករហូតអ្នកទាំងអស់គ្នានឹងបានពាក្យនេះតែប៉ុណ្ណោះឯងអរគុណសុភាពមកទី1សត្វប្របែទី2គឺរុញមនុស្សទាំងអស់ប្រើដោយម៉ៅសេតុងទៅស្លាប់នៅព្រំដែនទី3មនុស្សដែលមិនទាន់គ្រប់អាយុដែលអាចចូលជាកតាបកិច្ចចូលនៅក្នុងច្បាប់កតាបកិច្ចកងទ័ពអ្នកទាំងអស់នោះនឹងត្រូវឲ្យស្លាប់តាមចរាចរណ៍តាមអីទៀតតាមសុខភាពគឺមេរោគអាកាសធាតុខ្យល់ព្យុះផ្ទះបាញ់ផ្ទះផ្ទប់មកទាំងអស់អាហ្នឹងហើយមានអ្នកថាឲ្យខ្ញុំជាច្រើនគាត់ថាអារឿងផ្ទះអីហ្នឹងគឺធម្មជាតិចោះអាផ្ទះហ្នឹងក៏វាពូកែម្លេះនៅចិត្តដើមឈើផ្ទះបាញ់នៅក្បែរទឹកផ្ទះបាញ់ណានៅក្បែរអង្គតែនផ្ទះបាញ់ចុះបងប្អូនមើលកន្លែងពួកអាយុនៅអង្គតែននៅកន្លែងណាចុះមិនក៏វាមិនស្រួលផ្ទះអានផ្ទះបាញ់មិនក៏វាមិនឃើញផ្ទះបាញ់ពួកអាយុនឹងម្ដងសោះមើលផ្ទះហ្នឹងបាញ់ពួកអាយុឲ្យងាប់អស់មើលកន្លែងដែលយួននៅសិតតែមានការដាក់អង្គតែនដើម្បីអីប្រព័ន្ធយកការឬក៏គេហៅថាកញ្ចប់នៃចារកិច្ចចារកម្មយួនហើយយើងមើលទៀតអានផ្ទះនឹងស្រូបភាគច្រើនច្រើននៅតំបន់ទឹកដើមឈើចុះអាយួននោះអ្នកទាំងអស់គ្នាមើលមើលអានោះមិនគុំមិនគុំមិនផ្ទះទៅបាញ់គ្នាផងបាញ់តែខ្មែរងាប់តែខ្មែរស្រុកខ្មែរខ្មែរបន្តិចមួយតែដល់ពេលផ្ទះបាញ់ផ្ទះទប់អីបាញ់តែខ្មែរ ផ្ទះខ្មែរឆេះតែផ្ទះខ្មែរដល់ពេលអាយួននៅពេញប្រទេសឡើងហៀក្នុងទឹកក្នុងកន្លែងណាក្នុងភ្នំលើភ្នំអីនៅគ្រប់កន្លែងអត់មានអានផ្ទះទប់អានផ្ទះបាញ់ណាបាញ់វាសោះគេអញ្ចឹងគិតថាអានោះជាអ្វី OK សម្ដេចដឹងច្បាស់ថាពពែទាំងនោះឬក៏មន្ត្រីរបស់សម្ដេចដែលបានបម្រើផលប្រយោជន៍រក្សាអំណាចឲ្យសម្ដេចនៅក្នុងក្រិតកម្មលាងលុយកខ្វក់គ្រប់ប្រភេទនៅក្នុងប្រទេសកម្ពុជាដែលអត់មានសេដ្ឋកិច្ចត្រឹមត្រូវនោះទេប្រទេសកម្ពុជាដែលខំឲ្យមើលអ្នកវិនិយោគវិនិយោគកន្លងមកដែលខ្ញុំប្រាប់ថាអត់មានហ្នឹងឥឡូវវាចេញហើយអញ្ចឹងសត្វកញ្ជ្រោងឬក៏ចចកស៊ីកញ្ជ្រោងវគ្គចចកស៊ីកញ្ជ្រោងនេះវាមិនងាយស្រួលដូចជាផែនការទេហើយតាមរបាយការណ៍បានបញ្ជាក់ថាបើកាលណាហ៊ុនសែនលេងសង្គ្រាមផ្ទុះភ្លាមបញ្ជូនពួកគាត់ទាំងអស់ការធ្វើឃាតគ្រួសារតកូលហ៊ុនប្រហែលជាអាចមានសញ្ញាលឿនបំផុតនៅក្នុងពេលដ៏ខ្លីខាងមុខនេះដែលគេហៅថាយុទ្ធសាស្ត្រកាត់ក្បាលហើយអ្នកកាត់ក្បាលនេះមិនមែនមិនយុទ្ធសាស្ត្រកាត់ក្បាលនេះមិនមែនអ្នកនៅឆ្ងាយដែលអាចធ្វើបានទេឃើញទេគេខំស្រែកថាអូឥឡូវហ្នឹងឃើញថៃបាញ់មកប៉ុណ្ណេះប៉ុណ្ណេះចុះសួរថាហេតុអីបានថៃបាញ់ចុះខ្មែរមានប៉ះគេទេបងប្អូនផ្ទះដៃមកចំហៀងលឺដែរទេតែនិយាយឲ្យចំកុំនិយាយថាថៃកុំនិយាយថាខ្មែរនិយាយថាអាឆ្កែចិនទាំងសងខាងសម្រាប់ប្រទេសថៃប្រជាជនថៃសម្រាប់ប្រទេសខ្មែរប្រជាជនខ្មែរគឺសុទ្ធតែជាអ្នករងគ្រោះប៉ុន្តែអានេះបង្កើតនេះគឺអាឆ្កែចិនអាឆ្កែយួនទាំងសងខាង Leader Thailand King Thailand Dog China Family Hun Sen and Family Sihanouk Dog China and Dog Vietnam និយាយចាឲ្យវាងាយស្រួលស្ដាប់បន្តិចអង់គ្លេសបែបខ្ញុំនេះអ្នកណាក៏អាចស្ដាប់បានដែរខ្លាចតែអ្នកអង់គ្លេសគេស្ទាត់ជំនាញគេស្ដាប់អត់បានតែបើថាបើគេយកទៅបំបែកមកពាក្យមកពាក្យដូចយើងចេះហាត់ដកដកឆ្កែហើយណាតែដកដកឆ្កែហើយអញ្ចឹងនិយាយអញ្ចឹងទៅវាស្រួលងាយស្ដាប់បន្តិចព្រោះយើងអត់ចេះអីយើងអត់ចេះដូចគេតោះតែនិយាយអញ្ចឹងទៅអញ្ចឹងអ្នកគេចេះគេអាចយកទៅបោកដកកូនចៃទៅគេដឹងបាត់ហើយរបបកុម្មុយនីសផ្ដាច់ការដែលវាអាចរក្សាអំណាចវាបានលុះត្រាតែវាគ្រប់គ្រងផ្ទៃក្នុងរបស់វាជាប់គ្រប់របបកុម្មុយនីសផ្ដាច់ការទាំងអស់ទូទាំងពិភពលោកបើកាលណាវាគ្រប់គ្រងអំណាចផ្ទៃក្នុងរបស់វាលែងជាប់ហើយអវសានអំណាចឬក៏ថ្ងៃអវសានជីវិតរបស់វាបានមកហើយហើយសួរថាគ្រប់គ្រងមកជាប់ពួកកុម្មុយនីសផ្ដាច់ការដែលវាអាចនៅថិតថេរជាមួយគ្នាបានទី1គឺដោយសារតែវានៅទទួលបានផលប្រយោជន៍ទាំងអស់គ្នាកាលណានៅទទួលបានផលប្រយោជន៍ទាំងអស់គ្នាវានៅតែញញឹមនៅតែសុបាយ OK អាណាធ្វើឆ្កែក៏ធ្វើទៅធ្វើឆ្មាធ្វើជ្រូកធ្វើមាន់អីក៏ធ្វើទៅអាហ្នឹងទេប៉ុន្តែបើដល់ពេលដែលអន្តរជាតិដាក់ទណ្ឌកម្មហើយបានផលប្រយោជន៍មកសងំស៊ីទាំងអស់គ្នាលទ្ធផលចុងក្រោយរុញអញទៅជាប់គុកតែម្នាក់ឯងរាល់រុញអញទៅឲ្យគេកាត់ទោសតែម្នាក់ឯងគេបង្កទ្រព្យសម្បត្តិអញគ្រួសារអញហើយអ្នកដែលជាប់ទោសទាំងអស់នេះណាមិនមែនគ្រាន់តែទៅជាប់គុកទេអាទ្រព្យសម្បត្តិខំប្រព្រឹត្តអាក្រក់កន្លងមកអាហ្នឹងដូចជាកុកអានអញ្ចឹងណានិយាយពីលុយរបស់កុកអានគ្រួសារកុកអានលុយទៅតាណាអស់ដល់ពេលគាត់ជាប់គុកកូនគាត់ទាំងអស់គ្នានោះណាមានសុវត្ថិភាពនៅអាមេរិកប៉ុន្តែទ្រព្យសម្បត្តិរបស់កុកអានទាំងអស់ដែលកន្លងមកនោះណាត្រូវបានរឹបអូសទាំងអស់អេអាហ្នឹងមិននិយាយដោយម៉ុងនាធីចែកទ្រព្យសម្បត្តិឲ្យកូនហើយគេប្រកាសចែកទ្រព្យសម្បត្តិឲ្យកូនហើយឲ្យយល់ថានឹងគឺជាគេអាករបស់ឪទី1 ម៉ុងរិទ្ធីខ្លាចគ្រួសារហ៊ុនសែនធ្វើស៊ីគាត់ដូចដែលហ៊ុនតូបានប្លន់យកទ្រព្យសម្បត្តិរបស់ថៃប៊ុនរងសម័យថៃប៊ុនរងហ្នឹងល្បីខ្លាំងណាស់ណាថៃប៊ុនរងគឺជាអ្នកជំនួញមួយរូបដែលល្បីល្បាញនៅក្នុងប្រទេសកម្ពុជាដែលអូតែលរបស់គាត់នៅចិត្តគេហៅថាចិត្តស្ពានអាកាសស្ទើមានជ័យនោះមិនចាំទេចិត្តផ្សារសាមអឺចិត្តផ្សារដើមកណាជំហានខាងនៅផ្សារដើមកអាហ្នឹងលទ្ធផលចុងក្រោយកូនកូនរបស់ថៃប៊ុនរងកាប់គ្នាស៊ីអាមួយទៅប្តឹងហ៊ុនតូអាមួយទៅពឹងឲ្យហ៊ុនតូជួយអាមួយទៅពឹងអាអ្នកផ្សេងដែលសិតតែជាបណ្ដាញរបស់ហ៊ុនសែនទាំងអស់លទ្ធផលទ្រព្យសម្បត្តិរបស់ថៃប៊ុនរងស្ថិតនៅលើដៃរបស់ហ៊ុនតូទាំងអស់ចំណែកកូនរបស់ថៃប៊ុនរងពីការជើងហើយបានត្រឹមតែធ្វើឆ្កែរបស់ហ៊ុនតូទេអញ្ចឹងហើយបានជាម៉ុងរិទ្ធីត្រូវតែចែកទ្រព្យសម្បត្តិឲ្យព្រោះគាត់គិតថាដំណាក់កាលពើកបាក់ពើកប៉ុន្តែលទ្ធផលរបស់គាត់គឺត្រូវតែបរាជ័យបាបកម្មដាំអ្វីវានៅមកហ្នឹងអីគាត់ដាំប្រេងតាដាំដូងប្រេងតាណែអីឯងដាំដូងប្រេងទេម៉ុងរិទ្ធីតែផ្លែមកសិតតែកឆាសិតតែហ្វេនតានីលសិតតែគ្រឿងញៀនណាយើងគិតមើលមើលម៉ុងរិទ្ធីគាត់ប្រកែធ្វើកសិកម្មណានិយាយទៅគូគាត់គឺជាអង្គញាកសិកម្មនៅកម្ពុជាគឺពូកែគាត់ដាំដូងប្រេងដល់ផ្លែមកបានអីគេផលមកចេញជាផ្លែជាផ្កាចេញជាអីគ្រឿងញៀនហ្វេនតានីលកាឆាណាគ្រឿងផ្សំសារធាតុគីមីផ្សំគ្រឿងញៀនតងតោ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 ននឹងគឺជាសមិទ្ធផលនៃធ្វើកសិកម្មកែច្នៃដ៏មានគុណភាពនិងមានបច្ចេកទេសខ្ពស់របស់គាត់ឃើញទេណាដាំដងប្រេងទេបានផលមកសិតតែហ្វេនតានីលតន្តោនតន្តោនមែនទេលោកអង្គញាម៉ុងរិទ្ធីចិញ្ចឹមជ្រូកចិញ្ចឹមគោចិញ្ចឹមសេះចិញ្ចឹមមាន់ទេហេដល់ពេលបានផលមកអីគេគ្រឿងញៀនចិត្តតែគ្រឿងញៀនគ្រឿងញៀនចូលតាមផ្លូវគោកមានចំនួនតិចបំផុតអីតិចអីតន្តោនតន្តោនដែរប៉ុន្តែគ្រឿងញៀនដែលចូលតាមផ្លូវទឹកគឺច្រើនខ្លាំងណាស់ហើយគ្រឿងញៀនដែលចូលតាមផ្លូវទឹកមកកម្ពុជានេះណាធំជាងគេគឺកំពង់ផែរបស់ម៉ុងរិទ្ធីនេះឯងកំពង់ផែម៉ុងរិទ្ធីនេះឯងចូលច្រើនជាងគេចូលបើកំពង់ផែទៅហើយវាចូលកប៉ាល់ហើយហើយគ្រឿងញៀនដែលចូលមកតាមព្រំដែនឡាវស្ទឹងត្រែងណាអានោះក៏ច្រើនដែរប៉ុន្តែអានោះវាគ្រាន់តែជិះទូកទេគ្រាន់តែទូកកណូតទឹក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 យ៉ាងច្រើនណា50 60គីឡូអីទេប៉ុន្តែកុំភ្លេចណាកំពង់ផែសមុទ្រណាមិនមែនជិះឆ្លងទ្វីបមកដឹក100គីឡូទេណាកំពង់ផែសមុទ្រដឹកសិតកុងតឺន័រកុងតឺន័រណាមួយកុងតឺន័រមួយកុងតឺន័រមិនមែន1000គីឡូទេណាយើងគិតមើលមើលអញ្ចឹងហេតុអីបានជាកម្ពុជាអាហ្នឹងចាប់លេងលេងផងតោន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 ប្រទេសប្រប៉ិនអាចខ្សោចទេមែនទេលោកអញ្ញាម៉ុងរិទ្ធីអាណិតគាត់ដែរអាណិតយ៉ាងម៉េចខំប្រងរៀបរាប់ចែកគេឲ្យកូនអស់ហើយបែងចែកទ្រព្យសម្បត្តិឲ្យហើយយកអស់ហ៎លទ្ធផលចុងក្រោយទ្រព្យទាំងអស់នោះតិចទៀតគឺខ្លាយទៅជាផេះទាំងអស់មិនតែប៉ុណ្ណោះកូនរបស់ម៉ុងរិទ្ធីនឹងត្រូវជាប់គុកទៀតផងហេតុអីព្រោះកូនម៉ុងរិទ្ធីមិនមែនទៅអាយុ7 8ឆ្នាំឯណាសិតតែជាអីខ្លាយទៅជាគេហៅថាខ្លាយទៅជាអ្នកអុកញ៉ាអស់ហើយខ្លាយទៅជាអុកញ៉ាកំពូលកំពូលអ្នកវិនិយោគទុនអស់ហើយហ្នឹងអញ្ចឹងការប្រឹងប្រែងធ្វើអាក្រក់ដើម្បីបានផលប្រយោជន៍ជាមួយនឹងគ្រួសារតកូលហ៊ុនចុងក្រោយអាលាយបាក់ផ្លែតទេឃើញទេអូជន់គ្នាណាស់តម្រាំបានឈរជើងណាតម្រាំបានបានភ្នំភ្នំស្រុកខ្មែរស្ទើរតែមួយចំហៀងប្រទេសហើយអីគេចំការម៉ុងរិទ្ធីណាកសិដ្ឋានម៉ុងរិទ្ធីហូមើលប្រជាពលរដ្ឋខ្មែរណាអដីមកប្រឡោះមកប្រឡោះផ្ទះនេះទៅប្លន់យកទៅដុតផ្ទះគ្នាទៅបដិញទៅធ្វើបាបទៅបាញ់ទៅបោះទៅផ្លោងទៅដុតបន្តិចអស់ដល់ពេលខ្លួនឯងអួតខ្លួនជាអង្គញាសប្បុរសធម៌ណាអង្គញាប្រហុក ប៉ុនម៉ុងរិទ្ធីគាត់អង្គញាប្រហុកទេប៉ុន្តែមិនដឹងអាម៉េចផលចេញមកបានសិតតែអារបស់ថ្លៃថ្លៃណារបស់ថ្លៃអីគេគ្រឿងញៀនណាថ្លៃណាអ៎ឥឡូវបងប្អូនសួរមើលចុះអានោះស្អីគេអង្គញាប្រហុកសោះហ្នឹងអង្គញាប្រហុកកែច្នៃកែច្នៃចេញមកតោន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 សិតតែគ្រឿងញៀនហើយដិតបំផ្លាញឃ្លាំងស្តុករបស់ខ្លួននៅក្នុងចំការបំបិតដានអានេះគេហៅថាចោលស្រែចាប់ចោលស្រែកថាអូមានជនខិលខូចទៅលួចដិតបំផ្លាញកំទេចចំការរបស់ម៉ុងរិទ្ធីស្ដាច់ក្រាញ់ប៉ុណ្ណេះហ่ะគ្រាន់តែអ្នកឯងជន់លើដីវាប៉បជន់ព្រំបន្ទល់ដីវាប៉បរូបភាពអ្នកឯងនៅកុំព្យូទ័រវាបាត់ហើយតំបន់របស់ពួកនេះគ្រប់គ្រងទាំងអស់ហ่ะគ្រាន់តែអ្នកឯងដើរក្បែរហ្នឹងណាអានេះស្រីឬក៏ប្រុសអីហ่ะដែតពេញកុំព្យូទ័រប្រព័ន្ធតាមដានរបស់វាគ្រប់កន្លែងហេតុអីបានគេត្រូវឲ្យអីគេមានអ្នកលួចដិតយ៉ែដោយសារគាត់យល់ថាខ្មែរគឺជាទីងងមិនមានវិញ្ញាណអត់មានខួរក្បាលចុះបើខ្មែរទីងងទេភ័យធ្វើអីខំប្រឹងបកស្រាយធ្វើអីមែនទេជិះប្រដ្ឋខ្មែរល្ងងតាអាហ្នឹងគឺវាអញ្ចឹងហើយគ្រាន់តែឲ្យមើលឃើញមួយអីណាគ្រាន់តែរឿងម៉ុងរិទ្ធីមួយខ្ញុំលើកឧទាហរណ៍តែម៉ុងរិទ្ធីមួយដែលទទួលបានដីរាប់សិបម៉ឺនសែនលានហិកតាគ្រប់គ្រងភ្នំទាំងច្រើនគ្រប់គ្រងតំបន់សមុទ្រយ៉ាងច្រើនបងប្អូនគិតថាមនុស្សដែលខំបំរើគ្រួសារតកូលហ៊ុនដូចគ្នានោះដែលសាហាវដូចគ្នាដែលមិនបានដូចម៉ុងរិទ្ធីនោះស្មានតែពួកគាត់សុបាយចិត្តហីគ្រាន់តែមិនហ៊ានធ្វើអីទាំងអស់ព្រោះតែស្អីសម្ដេចគំរាមអញឲ្យឯងមួយឯងអត់មានពីរបានទេអញឲ្យឯងនិយាយកឯងអត់និយាយលូតដល់ខបានទេអញឲ្យមើលត្រឹមតែ1ម៉ែត្រឯងអត់អាចមើល1ម៉ែត្រពីទឹកបានទេបើអ្នកណាមិនគោរពឲ្យវាងាប់ទាំងគ្រួសារសម័យមុនណាមានអាងកាពើដោយសារអញ្ចឹងអញ្ចឹងអញ្ចឹងទៅមន្ត្រីទាំងអស់ត្រូវអនុវត្តគោរពបទបញ្ជាច្បាប់នៃបក្សឬក៏គេហៅថាបញ្ជារបស់គ្រួសារសម្ដេចដែលគេហៅថាបញ្ជាបក្សបក្សប្រជាជនគឺរបស់ហ៊ុនសែននិងគ្រួសារត្រកូលហ៊ុនអាហ្នឹងគឺវាអញ្ចឹងប៉ុន្តែឥឡូវនេះសួរថាតើស្ថានភាពផ្ទៃក្នុងនៃរបបកុម្មុយនីសកម្ពុជាកំពុងតែវិវត្តបែបណាអូឃើញល្អកល្អឿនគ្នាណាទាំងអុកញ៉ាទាំងអុកញាច់ទាំងមន្ត្រីទាំងអីហ្នឹងគាត់ស្រដៃគ្នាណាសាមគ្គីគ្នាណាខ្ញុំគិតថាទោះបីជាហ៊ុនម៉ាណែតនិងហ៊ុនសែនអាចខ្លាំងកាន់អំណាចដែលអាចរក្សាអំណាចតឪតកូនខ្លាំងប៉ុណ្ណាក៏ដោយក៏មិនខ្លាំងដល់ចិនដែរទោះបីជាអំណាចរបស់ស៊ីខ្លីជាងអំណាចរបស់ទូគ្រួសារហ៊ុនសែនក៏ដោយហេតុអីព្រោះប្រទេសចិនប្រជាជនចិនជាង1000លាននាក់កម្ពុជាមិនស្មើនឹងអាកន្ទុយគេមកកតិតលិតនឹងផងងាប់ចិត្តអស់ហើយអាហ្នឹងហើយហេតុអីទៀតមានឃើញព័ត៌មានដែលខ្ញុំផុសទេខ្ញុំប្រាប់ហើយថារបបកុម្មុយនីសកាលណាវាបែកបាក់ផ្ទៃក្នុងគឺជាថ្ងៃនៃការស្លាប់អំណាចនិងការស្លាប់របស់ពួកវាមកដល់ហើយហើយកុម្មុយនីសចិនគឺវាមានក្រុមវាងជីសានហើយនិងក្រុមស៊ីស៊ីជាអ្នកកាន់អំណាចហើយវាងជីសានជាអ្នកកាន់សេដ្ឋកិច្ចកាន់លុយនិងប្រព័ន្ធអន្តរជាតិអញ្ចឹងកន្លងមកវានៅពឹងពាក់គ្នាតែឥឡូវនេះវាដល់ដំណាក់កាលគេហៅថាចុងក្រោយដែលវាមិនអាចថាមិនអាចប៉ះគ្នាបានទេបញ្ជាក់ក្រុមវាងជីសានគឺជាប្រព័ន្ធរបស់ពូទីនណាបានន័យថាបើយើងនិយាយមួយទៀតវាងជីសានជាប្រព័ន្ធរបស់អូបាម៉ាក្រុមសកលនិយមអន្តរជាតិអាហ្នឹងមិននិយាយឲ្យចំឬក៏គេហៅថាក្រុម Illuminati ក្រុម Illuminati ជាក្រុមគេហៅថាក្រុមកុម្មុយនីសផ្ដាច់ការអន្តរជាតិលំដាប់កំពូលរបស់ពួកដូចជាសហភាពសូវៀតដូចជាហ៊ីត្លែដូចជាក្រុមអូបាម៉ាជាដើមឡាអាហ្នឹងចំណែកស៊ីកុម្មុយនីសបែបម៉ៅសេតុងដែលខ្ញុំនិយាយកន្លងមកថាបើប្រៀបធៀបឧបាយកលអាក្រក់ស៊ីហើយនឹងវ៉ាងជីសានវ៉ាងជីសានសាហាវជាងស៊ី10000ដងហើយកន្លងមកដែលអាចឈរជាមួយគ្នាបាននេះគឺដោយសារអីពឹងគ្នាទៅវិញទៅមកព្រោះតម្រូវការត្រូវការគ្នាទៅវិញទៅមកហើយមួយមួយខ្លាចតែអំណាចលើគ្នាទេឥឡូវនេះស៊ីចាប់ផ្ដើមកំតិចក្រុមវាងជីសានម្ដងមួយម្ដងមួយម្ដងមួយហើយលោកស៊ីជីនពីងនៅក្នុងស្ថានភាពនេះគ្រាន់តែចង់កំចាត់វាងជីសានមេងជៀនជូសេងជីងហងហានឆេងលាក់និងក្រុមជាច្រើនទៀតដែលគេហៅថាក្រុមសៀងហៃហ្គេងរបស់ក្រុមជេកម៉ានេះឯងប៉ុន្តែរឿងនេះពិពិបាកខ្លាំងណាស់ព្រោះស៊ីជីនពីងអាចត្រូវគេធ្វើឃាតនៅពេលណាក៏បានប៉ុន្តែឥឡូវនេះស៊ីកំពុងតែចាប់មនុស្សរបស់វាងជីសានបន្តបន្ទាប់ដែលគេហៅថាឥឡូវនេះប៉ះចំអាស៊ីធំធំហើយពីរនាក់គឺក្តាំងហើយអញ្ចឹងសវត្ថភាពរបស់ស៊ីពេលតាំងពីពេលដែលស៊ីចាប់មនុស្សរបស់វាងជីសានមកស៊ីមិនដែលគិតថាខ្លួននេះត្រូវប្រហែសសវត្ថភាពរបស់ខ្លួនមួយវិនាទីទេគឺគាត់ត្រូវប្រយ័ត្នសវត្ថភាពរបស់គាត់បំផុតឥឡូវហ្នឹងព្រោះគាត់ដឹងថាពួកនេះនឹងសម្លាប់គាត់ត្រូវតែសម្លាប់គាត់ដូចគ្នាពួកនេះនឹងសម្លាប់គ្នាទៅវិញទៅមកថ្ងៃដែលវាយប្រហារតៃវ៉ាន់គឺជាថ្ងៃដែលស៊ីត្រូវបានបំផ្លាញឬក៏ត្រូវបានសម្លាប់អញ្ចឹងហើយបានខ្ញុំបញ្ជាក់ថាកាលណាវាយតៃវ៉ាន់គឺចប់ហើយត្បិតតែវាគឺជាសោកនាដកម្មទូទាំងសកលលោកដែលវាគេហៅថាវាសោកសៅខ្លាំងបំផុតប៉ុន្តែវាដូចជាគេហៅថាវាទឹកចុងក្រោយនៃការបញ្ចប់អំណាចកុម្មុយនីសទូទាំងពិភពលោកហើយព្រោះមុននឹងការវាយតៃវ៉ាន់ស៊ីនឹងឲ្យប្រទេសដែលជារចនាសម្ព័ន្ធរបស់ខ្លួនជុំវិញពិភពលោកមិនថានៅមជ្ឈមបូព៌ាមិនថានៅអាមេរិកឡាទីនណាមិនថានៅអាស៊ីទេត្រូវតែបង្កើតនយោបាយបង្កសង្គ្រាមគ្នាពុំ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 ទូទាំងពិភពលោកឲ្យយល់ថាសង្គ្រាមសង្គ្រាមសង្គ្រាមមើលទៅថាសង្គ្រាមលោកលើកទី3មកហើយឥឡូវដូចនៅភាគខាងប្រទេសម៉ាលីឃើញទេសង្គ្រាមហើយសង្គ្រាមទៀតហើយនឹងអីគេអានឹងសិទ្ធិរចនាសម្ព័ន្ធហើយនៅក្នុងករណីឲ្យមើលឃើញថាកម្ពុជាថៃត្រូវតែសង្គ្រាមភូមិហើយនឹងថៃនឹងត្រូវតែសង្គ្រាមអានឹងគឺជាផែនការយុទ្ធសាស្ត្រដែលត្រូវធ្វើហើយនៅពេលដែលវ៉ាងជីសានមេងជៀនជូយ៉ាងជីឈីវ៉ាងយីអាចចកដែលទៅស្រុកខ្មែរនេះណាចៅចៅចៅលៀងត្រូវបានចាប់ខ្លួនឥឡូវនេះនៅក្នុងឈ្មោះនេះគឺគេចាប់បាន2នាក់ហើយអញ្ចឹងបងប្អូនគិតថាវ៉ាងជីសានវ៉ាងយីមេងជិនជូតើត្រូវចាប់ខ្លួនទេលុះត្រាតែពួកនេះសម្លាប់ស៊ីមុនបើអត់សម្លាប់ស៊ីទេពួកនេះនឹងត្រូវតែចាប់ខ្លួនស៊ីនឹងចាប់ខ្លួនពួកនេះមុនហេតុអីនេះគឺជារបាយការណ៍ស៊ើបការសម្ងាត់ដែលគេបានរៀបចំរួចទៅហើយវាអត់មានអីត្រូវពិបាកទេអញ្ចឹងពេលខ្លះអាមេរិកអត់មានអីត្រូវពិបាកច្រើនជាមួយនឹងកុម្មុយនីសចិនទេឃើញទេOK នៅពេលដែលវ៉ាងជីសានមេងជៀនជូយ៉ាងជីឈីវ៉ាងយីចៅលៀងត្រូវបានចាប់ខ្លួនឬក៏ចែកម៉ាលាក់នៅមានច្រើនទៀតអាគាររបស់គណៈបកឬក៏គេហៅថាវិមានរបស់គណៈបកកុម្មុយនីសចិន នឹងត្រូវបានបន្លឺសម្លេងក្រហមបានន័យថាការប្រកាសអាសន្នមកហើយសរុបមកអ្នកនឹងដឹងថានឹងមានការបង្ហាញដ៏គួរឲ្យភ្ញាក់ផ្អើលអ្វីខ្លះនៅពេលនោះការដួលរលំរបស់បក្សកុម្មុយនីសចិនដែលហៅកាត់ថា CCP ប្រកាសជានឹងកើតឡើងដោយសារចំនួនផ្ទៃក្នុងនឹងកើតឡើងនឹងកើនឡើងរួមជាមួយនឹងការដួលរលំទំនាក់ទំនងសេដ្ឋកិច្ចសហរដ្ឋអាមេរិកហើយនឹងចិននិងការវាយប្រហារតៃវ៉ាន់100%វាត្រូវតែដួលរលំដូច្នេះសំណួរសួរថាតើវាត្រូវទុកផ្ទៃក្នុងបែបណាវាទុកអត់ជាប់ទៀតទេព្រោះអីឧទាហរណ៍ដូចនៅកម្ពុជាឃើញទេអ្នកណាអ្នកគ្រប់គ្រងនៅកម្ពុជាមេងជិនជូននិងវ៉ាងជីសានឧក្រិដ្ឋកម្មគ្រប់ប្រភេទគ្រឿងញៀនគ្រប់ប្រភេទបងតូចបងធំគ្រប់ប្រភេទទាំងអស់នៅកម្ពុជាគឺដោយសារបង្កើតឡើងដោយក្រុមប្រព័ន្ធរបស់វ៉ាងជីសានមេងជិនជូឬក្រុមសៀងហៃហ្គេងមិនថាមន្ទីរពិសោធន៍មេរោគកាស៊ីណូគ្រប់ប្រភេទនៅកម្ពុជាសិតតែជាបណ្ដាញរបស់ក្រុមសៀងហៃហ្គេងដែលមានមេងជីមេងជិនជូវ៉ាងជីសានវ៉ាងយីចេកម៉ាឡាក់ហ្នឹងជាប្រព័ន្ធនឹងឯងហើយចុះបើសិនជាប្រព័ន្ធទាំងអស់ហ្នឹងត្រូវអន្តរជាតិកំពុងតែកំតិចនឹងបោសសម្អាតកាលណាតែអន្តរជាតិអាមេរិកគេបោសសម្អាតអញ្ចឹងពួកនេះมันអាចរកចំណូលទៅឲ្យរបបស៊ីបានទៀតទេអញ្ចឹងវាអត់មានផលប្រយោជន៍អីត្រូវស៊ីទុកពួកវាទេមិនតែប៉ុណ្ណោះកាលណាពេលដែលអាមេរិកនិងអន្តរជាតិកំចាត់ពួកក្រុមសៀងហៃហ្គេងសំណួរសួរថាតើពួកសៀងហៃហ្គេងសប្បាយចិត្តទុកឲ្យស៊ីរស់ទេពួកនឹងក៏ដឹងច្បាស់ថាស៊ីពេលដែលពួកសៀងហៃហ្គេងនេះអស់ផលប្រយោជន៍ចំណូលរកលុយឲ្យលេងបានជួយទប់អំណាចរបស់ខ្លួនហើយវាដឹងច្បាស់ថាស៊ីស្អប់ពួកសៀងហៃហ្គេងដល់ឆ្អឹងព្រោះអីព្រោះពួកសៀងហៃហ្គេងនេះហើយជាអ្នកឲ្យឪពុករបស់ស៊ីស៊ីលាមកឬក៏គេហៅថាស៊ីអាចនៅមុខស៊ីកាលពេលដែលស៊ីមិនទាន់មានតួនាទីមុខតំណែងពួកសៀងហៃហ្គេងនេះហើយដែលរំលោភនឹងធ្វើបាបបងស្រីរបស់ស៊ីរហូតដល់ស្លាប់គឺនេះឯងអញ្ចឹងវគ្គនេះគេហៅតែវគ្គសងសឹកវាត្រូវតែមកហើយសំណួរសួរថាតើផ្ទៃក្នុងជាប់ទេបើយើងមើលអំពីការអួតផ្នែកបច្ចេកវិទ្យាទំនើបផ្នែកសពាវុធណាឃើញទេបើយើងនិយាយអំពីផ្នែកនុយក្លេអ៊ែរសពាវុធបច្ចេកវិទ្យា AI យើងមើលឃើញថាអូអាមេរិកហើយនឹងចិនណាចិនធ្វើផលិតបានច្រើនជាងអាមេរិកឆ្ងាយណាប៉ុន្តែសំណួរសួរថាតើវាទុកជាប់ទេអញ្ចឹងអាវុធទាំងអស់នោះវាទៅជាអាវុធដែលគ្មានប្រយោជន៍ដោយសារអីកាលណាវាបែកបាក់ផ្ទៃក្នុងហើយអាវុធទាំងអស់នោះវាលែងមានតម្លៃអីហើយសំខាន់ត្រូវការពារសមត្ថភាពរៀងៗខ្លួនសិនអាហ្នឹងដូចគ្រួសារសម្ដេចហើយនឹងមនុស្សនៅក្នុងរបបសម្ដេចដូចគ្នាបើយើងមើលទៅថាអូស្ងប់ស្ងាត់ល្អណាស់តែកុំភ្លេចណាស៊ូណាមីណាមើលពីក្រៅមើលទៅធម្មតាទេតែអានៅពីក្នុងណាកំពុងតែកោវត្តកោវត្តអូមកអស់ហើយទឹកដីភ្លើងខ្យល់អីមកអស់ហើយទេមកទាំងអស់អានោះមកពីក្នុងមកហ្មងស៊ូណាមីអំណាចនេះក៏មិនខុសពីអាស៊ូណាមីអាកាសធាតុដែលអាចិនបានបង្កើតឡើងដែរអាហ្នឹងគឺដូចគ្នាអញ្ចឹងក្រុមអ្នកដែលបំរើផលប្រយោជន៍ការពារអំណាចសុកចិត្តប្រព្រឹត្តឧក្រិដ្ឋកម្មដែលមានទុយកតួនាទីមុខតំណែងទៅធ្វើរឿងអាក្រក់ឧទាហរណ៍ការពារការជួញដូរគ្រឿងញៀនការពារការជួញដូរមនុស្សនិងឧក្រិដ្ឋកម្មផ្សេងៗនៅក្នុងប្រទេសកម្ពុជានេះបើប្រៀបធៀបទៅពួកនឹងគឺប្រភេទវ៉ាងជីសានសាហាវជាងហ៊ុនសែនហ៊ុនម៉ាណែតឆ្ងាយណាស់បើខ្ញុំនិយាយប្រាប់ថាមនុស្សទាំងអស់នេះបើអត់ឆ្លាតជាងគ្រួសារហ៊ុនសែនมันអាចឈរក្បែរហ៊ុនសែនហ៊ុនម៉ាណែតរហូតមកដល់សប្តាហ៍នេះទេពាក្យថាឈរក្បែរបានន័យថាបើសិនជាគាត់អត់ខ្លាំងកុំថាឡើយជីវិតរបស់គាត់ទ្រព្យសម្បត្តិរបស់មនុស្សទាំងអស់នេះដែលបានប្រឹងរកតាំងពីសម័យហ៊ុនសែនរហូតដល់ឥឡូវនេះនៅជុំវិញពិភពលោកនេះហ៊ុនសែនយកអស់តាំងពីយូរហើយសម្លាប់ពួកនឹងហើយទម្លាក់เขาមកគ្រាន់តែឆ្លើយថាពុកអាលួយពុកអាលួយហ្នឹងក៏ស៊ីបានផុយម្លេះ ប៉ុន្តែដោយសារតែពួកគាត់ទាំងអស់នោះសាហាវគេសាហាវជាងគ្រួសារហ៊ុនសែនឆ្ងាយណាស់គ្រាន់តែហ៊ុនសែនអត់បានដឹងតែប៉ុណ្ណោះព្រោះគាត់លងនឹងអំនួតអួតអាងរបស់គាត់ដោយសារគាត់អាងអីអញគ្មានអញមានបនសំណាងកើតមកកូនអ្នកក្រមេចៅលួចមន់តែអាចនេះកាន់អំណាចជាង40ឆ្នាំលើពិភពលោកអណាមានហេគាត់អាងថាគាត់មានអ្នកមានបនគាត់ភ្លេចខ្លួនគាត់ច្រឡំថាគាត់អូគឺជាមនុស្សដែលព្រះបង្កើតមកតម្រូវឲ្យគាត់ក្លាយទៅជាមេដឹកនាំដែលខ្លាំងជាងគេពូកែជាងគេខ្ញុំក៏ព្រះបង្កើតមកដែរតែឲ្យខ្ញុំមកនៅជាមួយម្ដាយឪពុកខ្ញុំដើម្បីឲ្យខ្ញុំមានជីវិតរាល់ថ្ងៃហ្នឹងក៏ព្រះបង្កើតមកដែរប្រជាជនខ្មែរស្លូតត្រង់មនុស្សនៅលើមេឃនៅលើផែនដីទាំងអស់នេះណាក៏សុទ្ធតែព្រះបង្កើតមកដែរប៉ុន្តែគាត់ច្រឡំថាអញពិសេសជាងគេយ៉េពិសេសពេករកកន្លែងចោះចោរអត់ឃើញអាហ្នឹងបើនិយាយអំពីអ្នកធ្វើព័ត៌មានឬក៏អ្នកសម្ភាសព័ត៌មានណាអ្នកខ្លះពេលដែលគេទៅសម្ភាសព័ត៌មាននិយាយនិយាយនិយាយរកកន្លែងឈប់អត់ឃើញរកកន្លែងចុងបញ្ចប់អត់ឃើញហេអាហ្នឹងដូចគ្នាអួតរឿងអំណាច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 អញអាចធ្លាក់បានទេអញអាចដួលបានទេអញអាចចាញ់បានទេព្រោះទោសកំហុសអញអក្រិតកម្មអញទង្វើអញខូខើអញគេស្អប់ខ្លាំងណាស់មិនថាប្រជាជនមិនថាមន្ត្រីរាជការមិនថាព្រះសង្ឃប្រសក់អីទេគេដឹងទាំងអស់ពួកនេះច្បាស់ជាមិនទុកឲ្យអញមានឱកាសទេបើសិនជាអញចុះចេញពីអំណាចនោះអញ្ចឹងអញត្រូវចុះចេញទេអញត្រូវដួលរលំទេអញត្រូវតែរក្សាអំណាចអញត្រូវតែក្រាញ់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 ផ្ទះបាញ់ផោមកទុនក្បាលស្លមជូរត្រួយ7ហ្នឹងតែក្រាញ់តែក្រាញ់ស្រុកខ្មែរចុះពាក្យថាក្រាញ់តែក្រាញ់ក្បាលរឹងណាផ្ទះបាញ់ផោមកទុនក្បាលអាឡាក់ស្លមជូរត្រួយ7លាស់ខ្ចីមកណោណាម៉ែអូឆ្ងាញ់ណាស់ដាក់តកួនមកដាក់តកួនបន្តិចទៅបើសិនជាមានកៅអៅឈូកដាក់កៅអៅឈូកមកឬក៏ស្លមជូរដាក់ផលិតមកអីអូយណាវល់ក្រាញ់ក្រាញ់ក្រាញ់ផ្ទះបាញ់ផាំងមកទុនក្បាលស្លមជូរលាន់ឆ្ងាញ់ដាក់ទឹកត្រីម្ទេសហិលហិលមកងាប់ហើយជាតិណាស់មែនទេមែនទេអ្នកស្រុកស្រែទាំងអស់គ្នាតែឥឡូវណាមិនអាលឹមអីកុំទៅអសោះអានផ្ទះបាញ់ហ្នឹងណាពួកអានផ្ទះបាញ់ហ្នឹងអត់បានទេព្រោះពួកអានផ្ទះបាញ់ហ្នឹងវាអង្គុយចាំតែបាញ់ខ្មែរទេអាហ្នឹងណាពួកអានផ្ទះបាញ់ហ្នឹងវាពុកអាលួយវាលំអៀង ហើយយើងមើលមួយទៀតពាក់ព័ន្ធជាមួយនឹងសង្គ្រាមឧទាហរណ៍ដូចជារឿងពាក់ព័ន្ធជាមួយនឹងសង្គ្រាមរុស្ស៊ីយូក្រែនតើសង្គ្រាមរុស្ស៊ីយូក្រែនជាផែនការដែលរៀបចំដោយអ្នកណាសង្គ្រាមរុស្ស៊ីយូក្រែនគឺជាការរៀបចំផែនការសម្ងាត់របស់ពូទីនហើយនិងស៊ីជីនពីងឬក៏បកកុម្មុយនីសចិនដែលខ្ញុំធ្លាប់ជម្រាបអ្នកទាំងអស់គ្នារួចមកហើយស៊ីហើយនិងពូទីនបង្កើតសង្គ្រាមមិនមែនត្រឹមតែសង្គ្រាមរុស្ស៊ីយូក្រែនទេសង្គ្រាមអ៊ីនធឺណិតដែលគ្មានការរដ្ឋបិទអាហ្នឹងផែនការសម្ងាត់ណាសង្គ្រាមអ៊ីនធឺណិតគ្មានការរដ្ឋបិទនិងបិទបណ្ដាញសកលលោកខាងលិចលួចលុយនិងបំផ្លាញផ្កាយរណបឃើញទេហើយនឹងបង្កើតនៅបាតកម្មនុយក្លេអ៊ែរបាទនេះតែបង្កើតនៅបាតកម្មទ្រង់ទ្រីធំទូទាំងតំបន់អឺរ៉ុបហើយនិងលោកខាងលិចដែលឲ្យមើលឃើញថាដោយសារអូជនភៀសខ្លួនជនខុសច្បាប់អីហ្នឹងឃើញអាហ្នឹងសិតតែកើតមកចេញពីអញ្ចឹងអាហ្នឹងគេហៅថាបាតកម្មនុយក្លេអ៊ែរបានន័យថាវាវាលំដាប់កំពូលពិភពលោកហើយអាហ្នឹងដូចខ្ញុំប្រៀបធៀបទៅស៊ូណាមីអញ្ចឹងណាធ្វើឲ្យសហរដ្ឋអាមេរិកនិងអឺរ៉ុបអស្ថិរភាពបញ្ចេញថ្នាំពុលដោះលែងជនភៀសខ្លួននិងរំខានដល់សេដ្ឋកិច្ចលោកខាងលិចអាហ្នឹងផែនការរបស់ហ្នឹងគឺរៀបចំដោយពូទីនហើយនឹងស៊ីនឹងឯងហើយចេញនៅពេលខាងមុខនេះបានន័យថាវគ្គទី1បង្កើត សង្គ្រាមអ៊ីនធឺណិតគ្មានដែនគ្មានការរដ្ឋបတ်ទី2បណ្ដាញរលកបណ្ដាញលោកខាងលិចគឺលួចលុយលោកខាងលិចនិងបំផ្លាញផ្កាយរណបដើម្បីលួចលុយលោកខាងលិចត្រូវធ្វើអីគេលោកខាងលិចភាគច្រើនគឺចូលជាកញ្ចប់របស់អង្គការសហប្រជាជាតិឬក៏សហភាពអឺរ៉ុបអញ្ចឹងដើម្បីលួចលុយអឺរ៉ុបត្រូវធ្វើអីដូចជាករណីបង្កើតសង្គ្រាមកម្មសង្គ្រាមរុស្ស៊ីយូក្រែនហើយឲ្យយល់ថាអូអញ្ចឹងសហភាពអឺរ៉ុបនេះគ្រប់គ្រងខាងយូក្រែនត្រូវតែឲ្យប្រទេសនៅក្នុងសមាជិកសហភាពអឺរ៉ុបទាំងអស់នេះដាក់លុយចូលឲ្យយូក្រែនដើម្បីទិញអាវុធដើម្បីច្បាំងជាមួយរុស្ស៊ីច្បាំងជាមួយរុស្ស៊ីហើយលុយទាំងអស់នោះយកទៅណាលុយទាំងអស់នោះបែងចែកទៅឲ្យពួកអាមេកំពូលកំពូលអាមេសហភាពអឺរ៉ុបអាមេអង្គការសហប្រជាជាតិអាមេបណ្ដាញធំធំពិភពលោកទាំងអស់នេះចែកគ្នាដាក់ជាប្រព័ន្ធទេអានេះគឺវិធីលួចលុយអន្តរជាតិបែបហ្នឹងកាលណាពេលដែលប្រកាសប្រមូលលុយអន្តរជាតិម្ដងម្ដងមិនមួយលានពីរលានទេអញ្ចឹងគេត្រូវតែឲ្យប្រទេសដែលជាសមាជិកនៅក្នុងសហភាពអឺរ៉ុបហ្នឹងលោកខាងលិចហ្នឹងណែអាមេរិកត្រូវដាក់ប្រមាណលានណាប្រទេសទូគីប្រទេសនេះប្រទេសនោះដាក់ប្រមាណប្រមាណប្រមាណអញ្ចឹងពេលណាមេហៅឲ្យលុយត្រូវតែដាក់មកហើយទោះបីប្រជាជននេះឯងក្រេក្រយ៉ាងណាក៏ដោយប្រជាជននេះឯងជាប់អីគេត្រូវបងពុនវេទនាប៉ុណ្ណាក៏ដោយនេះឯងត្រូវតែប្រមូលលុយដាក់ឲ្យសហភាពអឺរ៉ុបអញជាអ្នកកំណត់អញជាអ្នកបញ្ជាទាំងនេះអ្វីយ៉ាងអ្វីគ្រប់យ៉ាងគឺជាការរៀបចំរបស់វាដែលធ្វើឲ្យមើលឃើញនេះរាល់ថ្ងៃនេះដែលសហភាពអឺរ៉ុបឥឡូវកំពុងតែបែកបាក់ធ្ងន់ធ្ងរដោយសារគេដឹងអំពីឧបាយកលអាក្រក់ដែលវារួមគំនិតគ្នានេះឯងនេះគេហៅថាប្រព័ន្ធនៃការលួចលុយជាអន្តរជាតិហើយដូចលួចលុយអីគេដូចជាឧក្រិដ្ឋកម្មអនឡាញនៅកម្ពុជានេះជាដើមអាហ្នឹងសិតតែជាការលួចលុយទេសិតតែលុយហើយការបំផ្លាញផ្កាយរណបបានន័យថាវាកំទេចផ្កាយរណបរបស់គេទាំងអស់ហើយបញ្ចូលប្រព័ន្ធគ្រប់គ្រងផ្កាយរណបទូទាំងពិភពលោករបស់វាទាំងអស់របស់អាចិននិងរុស្ស៊ីទាំងអស់ទូទាំងពិភពលោកជាពិសេសគឺរបស់កុម្មុយនីសចិនអញ្ចឹងវាចង់បញ្ជាអីវាចង់បិទអីឧទាហរណ៍អីគេដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាថាអ្នកខ្លះហេតុអីបានជាយន្តហោះវាអាចធ្លាក់ធ្លាក់ឆេះបានកំពុងតែបើកបើកអញ្ចឹងវាប្រើប្រព័ន្ធផ្កាយរណបផ្កាយប្រព័ន្ធអ៊ីនធឺណិតហ្នឹងដើម្បីកាត់ផ្ដាច់ការគ្រប់គ្រងរបស់អ្នកដែលមានតួនាទីនៅក្នុងការបញ្ជាយានយន្តទាំងអស់ហ្នឹងបញ្ជាយន្តហោះទាំងអស់ហ្នឹងតែខ្ញុំប្រាប់ថាឡានណាកំពុងបើកបើកបើកសុកសុកហ៎ស្រាប់គេទាញឲ្យទៅបុកមនុស្សស្លាប់ទាំងវងទាំងវងអាហ្នឹងហើយគេហៅថាសង្គ្រាមអ៊ីនធឺណិតដែលកំពុងតែប្រើប្រាស់យ៉ាងសកម្មនេះឯងគ្រប់ប្រភេទទាំងអស់ហ្នឹងហើយគេឲ្យមនុស្សមើលអត់ដឹងទេតើតែអ្នកដែលធ្លាប់តែស្រាវជ្រាវនិងសិក្សាព័ត៌មានអន្តរជាតិច្រើនទើបអាចតាន់សម័យផ្នែកទាំងអស់ហ្នឹងអាចនឹងជឿដល់យើងនៅក្នុងប្រទេសកម្ពុជាដូចខ្ញុំនិយាយពេលដែលខ្ញុំនិយាយគេថាខ្ញុំឈួតនឹងឯងអាហ្នឹងវាសមហើយព្រោះយើងយើងអ្នកឈួតគេនោះបានជាអាហ្នឹងណាOK ហើយវាបន្ទាប់គឺការធ្វើបាតកម្មត្រង់ទ្រាយធំទូទាំងពិភពលោកឃើញទេអ្វីគ្រប់យ៉ាងកើតចេញពីការបង្ហូរជនភៀសខ្លួនខុសច្បាប់ទូទាំងពិភពលោកនៅបារាំងក៏ចលាចលនៅអឺរ៉ុបក៏ចលាចលនៅអាមេរិកក៏ចលាចលតែអាមេរិកបោះសម្អាតចិត្តអស់ហើយហើយឥឡូវនេះនៅអឺរ៉ុបដែលបង្ហូរជនភៀសខ្លួនចូលនោះដោយសារអីដោយសារតែពួកក្រុមប្រធានសហភាពអឺរ៉ុបដែលវាក្បត់អញ្ចឹងប្រទេសដែលចូលរួមជាមួយសហភាពអឺរ៉ុបឥឡូវនេះកំពុងតែចេញមុខប្រឆាំងជាមួយនឹងនាងមេដឹកនាំសហភាពអឺរ៉ុបនឹងផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបរៀងរៀងខ្លួនហើយដែលខ្ញុំធ្លាប់ប្រាប់ថាសហភាពអឺរ៉ុបនឹងត្រូវកំទេចនឹងបំបែកហើយពួកគេទាំងអស់នោះនឹងចូលរួមជាមួយនឹងក្រុមប្រឹក្សាសន្តិភាពរបស់លោកប្រធានាធិបតីដូណាល់ត្រាំជំនួសឲ្យសហភាពអឺរ៉ុបទាំងអស់ជំនួសឲ្យអង្គការសហប្រជាជាតិក្បត់ទាំងអស់ពេលដែលពួកគាត់ដោះខ្លួនចេញពីពួកនោះពួកប្រទេសដែលជាសមាជិកអន្តរជាតិទាំងអស់នោះនឹងចូលរួមជាមួយនឹងសហរដ្ឋអាមេរិកក្រុមប្រឹក្សាសន្តិភាពរបស់សហរដ្ឋអាមេរិកដែលបង្កើតឡើងដោយលោកប្រធានាធិបតីដូណាល់ត្រាំនេះឯងអ្វីអ្វីវាត្រូវវិវត្តប៉ុន្តែនៅពេលបន្ទាប់វាត្រូវចេញអីទៀតពេលដែលផែនការទាំងអស់របស់ពួកវាអានេះបញ្ជាក់ម្ដងទៀតណាផែនការសម្ងាត់របស់ពូទីននិងស៊ីជីនពីងចេះស៊ីហើយនិងពូទីន បង្កើតសង្គ្រាមអ៊ីនធឺណិតដែលគ្មានការរដ្ឋបិទបិទបណ្ដាញលោកខាងលិចលួចលុយនិងបំផ្លាញផ្កាយរណបអាហ្នឹងហើយហើយអាហ្នឹងបានន័យថាវាកំពុងធ្វើកំពុងដើររាល់ថ្ងៃហ្នឹងហើយហើយមួយទៀតគឺបាតកម្មត្រង់ទ្រាយនុយក្លេអ៊ែរបានន័យថាការធ្វើបាតកម្មរបស់ក្រុមឧក្រិដ្ឋជនដែលឈ្លានពាននិងក្រុមឆ្វេងនិយមអីមកហើយអញ្ចឹងវាបន្ទាប់នេះបើសិនជាផែនការ1 2 3 1 2របស់វានោះបរាជ័យហើយវានឹងដើរដល់ផែនការទី3ផែនការទី3គឺអ្វីនៅពេលដ៏ខ្លីខាងមុខនេះបកកុម្មុយនីសចិននឹងបញ្ចេញវីដេអូខ្លីៗរបស់មេដឹកនាំលោកខាងលិចអាហ្នឹងប្រសិនបើយុទ្ធសាស្ត្រទាំង3នេះมันគ្រប់គ្រាន់ដើម្បីបង្ក្រាបសហរដ្ឋអាមេរិកទេវិធានការចុងក្រោយនឹងជាការធ្វើឃាតដោយគ្មានសិលធម៌បានន័យថាត្រូវតែពន្លឿនបង្កើននៅក្នុងការធ្វើឃាតគ្រប់ពេលវេលាទៅលើលោកត្រាំឃើញទេការធ្វើឃាតថ្មីថ្មីនេះអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹងផែនការទាំងអស់នេះគឺជាអ្វីដែលមានបន្តបន្ទាប់ហើយរឿងទាំងអស់នេះក៏ខ្ញុំធ្លាប់ជម្រាបអ្នកទាំងអស់គ្នាយូរហើយមិនមែនទើបតែលើកប៉ុន្តែឥឡូវនេះវាមកដល់ហើយវាកំពុងដើរដើរមួយដំណាក់កាលមួយដំណាក់កាលមួយដំណាក់កាល okay វគ្គបន្ទាន់នឹងចេញផ្សាយវីដេអូខ្លីៗរបស់មេដឹកនាំលោកខាងលិចប្រសិនបើយុទ្ធសាស្ត្រទាំង3នេះมันគ្រប់គ្រាន់ដើម្បីបង្ក្រាបសហរដ្ឋអាមេរិកទេវិធានការចុងក្រោយនឹងជាការធ្វើឃាតដោយគ្មានសិលធម៌និងពន្លឿនត្រូវតែធ្វើឃាតគ្រប់ពេលវេលាទៅលើលោកប្រធានាធិបតីដូណាល់ត្រាំហើយនឹងអនុវត្តផែនការ 3F ផែនការ 3F យ៉ាងពេញលេញផែនការ 3F គឺជាផែនការអ្វីផែនការ CF របស់ CCP គឺទាញយកអត្ថប្រយោជន៍ពីសេរីភាព និងភាពបើកចំហរបស់សហរដ្ឋអាមេរិកនិងលោកខាងលិចដើម្បីជ្រៀតចូលក្នុងសង្គមសហរដ្ឋអាមេរិកនិងលើគ្រប់វិស័យហើយទីបំផុតធ្វើឲ្យចុះខ្សោយបានន័យថាប្រព័ន្ធតឡាការប្រព័ន្ធក្រសួងការពារជាតិក្រសួងសង្គ្រាមអីត្រូវបានបញ្ចូលទាំងអស់ប្រព័ន្ធយុត្តិធម៌អីគឺបញ្ចូលអាហ្នឹងគឺផែនការ CF នេះឯងប៉ុន្តែឥឡូវនេះអាមេរិកបានកំពុងតែបោះសម្មាបន្តបន្តហើយដូចខ្ញុំថាអញ្ចឹងអ្វីដែលខ្ញុំដឹងបានន័យថាគេដឹងច្រើនជាងខ្ញុំទៅទៀតនេះខ្ញុំគ្រាន់ដឹងខ្ញុំគ្រាន់តែលើកមកមួយចំណុចតូចតូចទេព្រោះអ្វីគ្រប់យ៉ាងគឺការចេញពីការធ្វើការរួមរបស់ផ្ទៃក្នុងអ្នកនៅក្នុងគណបកកុម្មុយនីសចិនអ្នកនៅក្នុងគណបកកុម្មុយនីសកម្ពុជានិងអាមេរិកនិងលោកខាងលិចដែលគេត្រូវកំទេចគុំមួយនេះមិនមែនគ្រាន់តែជារឿងអង្គុយតែវិភាគអត់មានរបាយការណ៍ច្បាស់លាស់ទេខ្ញុំមិនមែនអ្នកវិភាគទេអ្វីដែលខ្ញុំធ្វើគឺត្រូវតម្រូវជូនព័ត៌មានដើម្បីឲ្យយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្ននិងត្រូវតែខំប្រឹងដើម្បីកម្ចាត់ខ្មាំងសត្រូវឲ្យទាន់ពេលវេលា Yes สวัสดีเพื่อนลาวขอบคุณเพื่อนขอบคุณลาวจ้ะ Thank you. Okay. ហើយសំណួរសួរមួយទៀតថាហេតុអ្វីបានជាអាមេរិកត្រូវតែផ្ដោតនៅលើអ៊ីរ៉ង់ខ្លាំងនៅដំណាក់កាលចុងក្រោយនេះចំណាយធនធានកាលណាប្រយុទ្ធណាគឺត្រូវចំណាយសភាវុធទំនើបទំនើបចំណាយកងកម្លាំងមនុស្សទៅធ្វើការងារចំណាយពេលវេលានិយាយរួមគឺចាយលុយច្រើនបំផុតប៉ុន្តែហេតុអ្វីបានជាអាមេរិកធ្វើបែបនេះកាលណាអាមេរិកសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលកម្ចាត់អ៊ីរ៉ង់គឺស្មើនឹងសហរដ្ឋអាមេរិកកំទេចសេដ្ឋកិច្ចសកលរបស់បកកុម្មុយនីសចិនចុះហេតុអីបានជាអាមេរិកព្រមទៅវាយជាមួយរុស្ស៊ីទៅសង្គ្រាមរុស្ស៊ីយូក្រែនហេតុអីក៏មិនទៅជួយយូក្រែនទៅវាយរុស្ស៊ីទៅមានឆ្ងល់ទេហ៎ស្រាប់តែទៅវាយនៅ អ៊ីរ៉ង់ធ្វើអីណាទៅជួយទៅរួមដៃជាមួយអ៊ីស្រាអែលទៅកំទេចអាមេអ៊ីរ៉ង់ធ្វើអីមិនក៏មិនទៅវាយរុស្ស៊ីយូក្រែនទៅសង្គ្រាមយូរសឹងអីហ្នឹងព្រោះដោយសារតែអាមេរិកដឹងច្បាស់ថាវាជាផែនការរបស់ពូទីនរបស់ចិននិងពួកក្រុមសហភាពអឺរ៉ុបក្បត់ដើម្បីទាញឲ្យអាមេរិកចូលលេងនៅក្នុងសង្គ្រាមរបស់រុស្ស៊ីយូក្រែនប៉ុន្តែសែនស្ដាយណាសែនស្ដាយអើយសែនស្ដាយអាមេរិកមិនចូលលេងលបែងរបស់វាទេមិនតែប៉ុណ្ណោះថែមទាំងធ្វើឲ្យអាមេរិកកាន់តែខ្លាំងពូកែនិងកំណត់គោលដៅជាក់លាក់យ៉ាងច្បាស់លាស់វាយអ៊ីរ៉ង់ទេប៉ុន្តែសួរថាអ៊ីរ៉ង់វាបានអាវុធមកពីណាវាមានលុយបង្កើតទាហានសាហាវសាហាវនឹងបានមកពីណាមកពីចិនហ៎ហើយយើងមើលមើលចុះពេលដែលអាមេរិកនិងអ៊ីស្រាអែលវាយអ៊ីរ៉ង់និងក្រុមពួកហេស្បូឡាក្រុមហ៊ូធីក្រុមអីហ្នឹងណាជនជាតិអាមេរិកស្លាប់ប្រហែលអ្នកអ៊ីស្រាអែលស្លាប់ប្រហែលអ្នកហើយអ៊ីរ៉ង់ស្លាប់ប្រហែលអ្នកអាពួកអាក្រក់អាក្រក់របស់អ៊ីរ៉ង់ស្លាប់ប្រហែលអ្នកអាហ្នឹងគឺជាអ្វីនេះគឺការវាយផ្ដាច់សេដ្ឋកិច្ចរបស់ចិន100%ហើយកាលណាវាអត់សេដ្ឋកិច្ចឧក្រិដ្ឋកម្មដែលរកលុយបានដោយការលួចលុយអនឡាញគ្រប់ប្រភេទការជួញដូរគ្រប់ប្រភេទគ្រឿងញៀនគ្រប់ប្រភេទដែលបានផ្គត់ផ្គង់វាបានមកពីប្រេងថោករបស់វេណេស៊ុយអេឡារបស់អ៊ីរ៉ង់កន្លងមកនេះដែលអាចិនមានកម្លាំងហើយដើរលួចប្រទេសផ្សេងផ្សេងដូចយករ៉ែយកឲ្យប្រទេសយើងនេះប្រទេសយើងវាគ្រាន់តែតូចមួយទេដើម្បីទប់អំណាចហើយធ្វើខ្លួនចរិតអ្នកមានអូទៅជួយឧបត្ថម្ភអ៊ីរ៉ង់ណាផ្ដល់លុយឲ្យអ៊ីរ៉ង់បង្កើតមីស៊ីលផលិតនេះផលិតនោះបង្កើតមនុស្សសាហាវសាហាវផ្ដល់ប្រាក់ខែដើម្បីលើកទឹកចិត្តឲ្យធ្វើរឿងអាក្រក់ខូខើសម្រាប់មនុស្សជាតិមិនអាសាមិនមិនអាសាចិនចុះពេលដែរសង្គ្រាមអត់ទាន់ចប់មែនប៉ុន្តែវាមិនអាចរាប់ឆ្នាំទៅមុខទេចុះពេលដែលត្រូវតែឲ្យសង្គ្រាមអាមេរិកគំនិតរបស់ចិនហើយនិងរុស្ស៊ីចង់ឲ្យអាមេរិកនេះណាអស់លុយធ្វើសង្គ្រាមហេព្រោះអាមេរិកសពាវុធរបស់អាមេរិកសុទ្ធតែតម្លៃថ្លៃលៀនលៀនលៀនកងទ័ពអាមេរិកសុទ្ធតែជាមនុស្សខ្លាំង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 អញ្ចឹងពួកគាត់ទាំងអស់នេះសុទ្ធតែគេហៅថាមនុស្សដែលបើនិយាយពីប្រាក់ខែវិញគ្មានកងទ័ពណាដែលលយដូចពួកគាត់ទេអញ្ចឹងគេត្រូវធ្វើអីចំណាយលើការស៊ីចុកការពន្យាពេលនេះមិនអស់តិចលានដុល្លារអាមេរិកដែលក្រមកពីណាហើយអាមេរិកដែលទៅពឹងចិនមកពីកាលហើយមុននឹងមានសង្គ្រាមនេះអាមេរិកបានដកលុយផ្ដាច់ខ្លួនចេញពីអាអង្គការអាក្រក់អាក្រក់ដែលមួយឆ្នាំមួយឆ្នាំចំណាយរាប់រយពាន់លាននេះដូចជាអង្គការ WHO មិនអាមេរិកដកខ្លួនចេញអានឹងសល់មួយឆ្នាំមួយឆ្នាំមិនតិចលានដុល្លារទេតិចពាន់លានទេណាមួយឆ្នាំមួយឆ្នាំណាហ៎ដូចជាអង្គការសហប្រជាជាតិហ៎ដកខ្លួនចេញអីហ៎សហភាពអឺរ៉ុបអង្គការ NATO ដកខ្លួនចេញអស់ហ៎អានឹងសិតតែលុយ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 ណែអង្គការទាំងអស់ហ្នឹងដែលវាអាចឈរមកដល់សប្តាហ៍ថ្ងៃហ្នឹងលុយដែលជំនួយធំជាងគេលើពិភពលោកគឺអាមេរិកប៉ុន្តែពេលដែលវាបង្កើតរចនាសម្ព័ន្ធអង្គការសង្គមស៊ីវិលទូទាំងពិភពលោកវាបងវាបង្រៀនឲ្យពួកក្រុមអង្គការទាំងអស់ហ្នឹងស្អប់អាមេរិកស្អប់ត្រាំណាឥឡូវបងប្អូននៅក្នុងប្រទេសកម្ពុជាបងប្អូនសួរអ្នកបើកអង្គការសង្គមស៊ីវិលនៅស្រុកខ្មែរមួយណាដែលចូលចិត្តត្រាំមកសួរមើលសួរមើលប៉ុន្តែពួកគាត់ទាំងអស់នោះគាត់ភ្លេចកំណើតអត់ដឹងថាលុយដែលគាត់បង្កើតអង្គការសង្គមស៊ីវិលបានលុយនៅក្នុងស្រុកខ្មែររាល់ថ្ងៃនោះលុយជំនួយធំជាងគេរបស់ពិភពលោកគឺអាមេរិកទេប៉ុន្តែពេលដែលត្រាំបានខ្លាយទៅជាប្រធានាធិបតីឥឡូវបងប្អូនសួរមើលមើលលោកលោកលោកស្រីអ្នកនាងកញ្ញុយកញ្ញុកអីទាំងឡាយដែលជាអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជានោះមួយណាដែលគ្រប់គ្រងត្រាំទេមួយណាដែលស្រឡាញ់អាមេរិកទេស្រឡាញ់តែអឺរ៉ុបទេស្រឡាញ់តែអង្គការសហជីវជាតិទេតែភ្លេចថាលុយដែលខ្លួនឯងបានហ្នឹងលុយធំជាងគេគឺរបស់អាមេរិកឥឡូវអ្នកទាំងអស់គ្នាមានសាច់ញាតិសួរមួយណាដែលគ្រប់គ្រងអាមេរិកនោះឥឡូវសួរមើលមើលព្រោះអាមេរិកមិនបណ្ដោយឲ្យពួកគាត់មានលុយជិះយន្តហោះគ្រាន់តែសម្ដែងថាអូទៅបេសកកម្មទៅដើរបេសកកម្មនេះទៅធ្វើការងារដើម្បីជាតិដើរចាយលុយគ្រាន់តែទៅអង្គុយសិក្ខាសាលាឲ្យយល់ថាអូទៅធ្វើការហ្នឹងតាមពិតអ្វីគ្រប់យ៉ាងគឺគ្រាន់តែបង្កើត ជារចនាសម្ព័ន្ធឲ្យយល់ថាមានការងារធ្វើបានន័យថាឲ្យរស់រវើកដើម្បីឲ្យយល់ថាលុយដែលបានមកពីគ្រប់ភាគីនៃប្រទេសលើពិភពលោកទាំងអស់ឬក៏បានពីអាមេរិកមកហ្នឹងណាកុំឲ្យមានការសង្ស័យថាពិតជាមានបានលុយនេះបែងចែកទៅនេះប្រើប្រាស់គ្រប់ប្រទេសដើម្បីសេរីភាពដើម្បីសិទ្ធិមនុស្សអាហ្នឹងណាអញ្ចឹងតាឥឡូវបងប្អូនសួរមែនទេបងបងអង្គការសង្គមស៊ីវិលទាំងឡាយមួយណាដែលស្រឡាញ់ត្រាំអត់ស្រឡាញ់ទេណាអត់ស្រឡាញ់ទេ ពួកចូលចិត្តពួកអាតែស្កទៅបោកប្រាស់យកលុយបន្លំធ្វើអ្នកចេះដឹងហើយបានលុយទៀតណោះឃើញទេអញ្ចឹងសួរដែរ OK ប៉ុណ្ណឹងសិនចុះបងប្អូនណាឥឡូវវាច្រើនហើយដូច្នេះស្រង់មកវិញនៅក្នុងករណីដែលអាមេរិកវាយអ៊ីរ៉ង់នេះទី1ជួយសង្គ្រោះប្រទេសអ៊ីរ៉ង់ទី2កំតិចលុយរបស់កុម្មុយនីសចិនអញ្ចឹងកាលណាប្រទេសណាដែលប្រយុទ្ធជាមួយអាមេរិកត្រូវតែប្រើអាវុធដែលខ្លាំងអេហើយអានេះអាមេរិកផងហើយនឹងអ៊ីស្រាអែលផងសិតតែលំដាប់កំពូលហើយហ្នឹងអញ្ចឹងបើចង់តតាំងជាមួយអាមេរិកឲ្យបានយូរបន្តិចទាល់តែប្រើអាវុធខ្លាំងអាវុធខ្លាំងត្រូវចាយលុយច្រើនហើយត្រូវចាយលុយច្រើនហើយត្រូវធ្វើម៉េចដើម្បីឲ្យមនុស្សនឹងស្ម័គ្រងាប់ពួកដែលត្រូវប្រយុទ្ធជាមួយអាមេរិកនឹងត្រូវប្រកាសស្ម័គ្រងាប់អត់ខ្លាចងាប់អត់ខ្លាចគ្រាប់អត់ខ្លាចដ្រូនត្រូវតែមានលុយឲ្យពួកនឹងពីក្រោយទៀតគេហៅថាមូលនិធិមូលនិធិឃើញទេអញ្ចឹងសួរតែលុយលុយអ្នកណាលុយលេងសង្គ្រាមអស់ហើយណាឧក្រិដ្ឋកម្មដែលបានមកមួយថ្ងៃរាប់រយលានដុល្លារក្នុងមួយប្រទេសគ្រាន់តែប្រទេសកម្ពុជារាប់រយលានដុល្លារក្នុងមួយថ្ងៃមីយ៉ាន់ម៉ាផ្សេងប្រទេសផ្សេងផ្សេងទៀតឥឡូវនេះពួកអស់នេះវាបែកសម្បុកហើយលុយវាបាត់ហើយសួរថាអ្នកណាជួយអំណាចវាបានអញ្ចឹងផ្ទៃក្នុងរបស់វាកំពុងតែប៊ុំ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  អ្នកឯងមើលមកថាល្ងិចអាមេរិកល្ងងណាយ៉ាអាមេរិកល្ងងណាហើយមួយទៀតថាមិនចប់ឲ្យប្រហើយតិចខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាដើម្បីកម្ចាត់កុម្មុយនីសកត្តាសំខាន់ជាងគេត្រូវធ្វើអីទេទី1គឺកាត់ផ្ដាច់សេដ្ឋកិច្ចនេះជានយោបាយកាត់ផ្ដាច់សេដ្ឋកិច្ចព្រោះអីកន្លងមកយើងដឹងហើយថាអាកុម្មុយនីសចិនរួមសហការជាមួយប្រទេសនៅក្នុងប្លុក BRICS បង្កើតប្រព័ន្ធ trade លុយយួន digital ហើយកាលណា trade លុយយួន digital ដើម្បីកំទេចលុយដុល្លារអាមេរិកទេអញ្ចឹងវាយកប្រមូលប្រទេសចូលជាសមាជិកទាំងអស់នោះមុននឹងដោះដូរទំនិញគឺត្រូវ trade លុយយួនវាឯងក្រោយមកมันមានឥណ្ឌាទិញប្រេងរបស់រុស្ស៊ីមិន trade លុយយួនចិនអញ្ចឹងទេអញ្ចឹងទៅវាគិតថាផែនការរបស់វាកំទេចអាមេរិកវាត្រូវទៅចប់កាលណាកំទេចប្រាក់ដុល្លារអាមេរិកបានគឺចប់ហើយពេលដែលវាបង្កើតផែនការកំទេចលុយដុល្លារអាមេរិកនេះហើយវាឲ្យយល់ថាផែនការ trade លុយយួនរបស់វា digital នេះវាត្រូវទៅជោគជ័យនេះណាអានេះផ្ទះបាញ់អត់ខុសទេទី1កាលណាវាមានចេតនាបង្កើតផែនការហ្នឹងអញ្ចឹងវាអត់អាចទិញលុយបំរុងទេបានន័យថាវាអត់បានមានទុនបំរុងដូរលុយដុល្លារដើម្បី trade ទំនិញទូទៅជាសកលលោកទេចាប់តាំងពីពេលវាបង្កើត BRICS នោះមកវាកាត់ផ្ដាច់នៅក្នុងការវាកាត់បន្ថយនៅក្នុងការដែលគេហៅថាដូរលុយអាហ្នឹងបងប្អូនដូចជាអ្នកទៅហាងទំនើបផ្សារទំនើបណាដែលទៅកន្លែងគេញ៉ាំអាហារអីចឹងទៅយើងយកលុយទៅឲ្យគេគេអត់ទិញគេអត់ឲ្យអត់យកទេអ្នកទាំងអស់គ្នាយកលុយរបស់អ្នកទាំងអស់គ្នាទៅដូរកន្លែងគេមានកន្លែងបន្ទប់គេសម្រាប់ដូរលុយចេញជាក្រដាសគូប៉ុងណាតម្លៃឧទាហរណ៍នេះក្រដាស20ក្រដាស10000ក្រដាស50000ក្រដាស500អីចឹងទៅយកក្រដាសហ្នឹងដើម្បីទៅឲ្យអ្នកលក់ទាំងអស់ហ្នឹងបានន័យថាអ្នកដែលអង្គុយចាំដូរក្រដាសដូរលុយឲ្យអ្នកទាំងអស់គ្នាហ្នឹងគឺជាសហរដ្ឋអាមេរិកចេះហើយបើអ្នកឯងចង់ទិញទំនិញទាំងអស់ហ្នឹងណាតើតែអ្នកឯងដូរក្រដាសហ្នឹងទៅអាហ្នឹងដូចគ្នាដល់ពេលដែលវាបង្កើតប្លុក BRICS នេះមកដើម្បីកំទេចអាមេរិកនៅក្នុងការបំផ្លាញលុយដុល្លារនេះវាបានបោះបង់ការដូរការទិញក្រដាសគូប៉ុងឬក៏ការដូរលុយដើម្បី trade ទំនិញទាំងអស់នេះហើយ ព្រោះចេតនាវាកំទេចអាមេរិកដល់ពេលវាប្រើអាលុយដែលវាធ្លាប់ដូរកន្លងមកនោះអស់ហ่ะហើយផែនការវាកំពុងបរាជ័យឃើញទេដល់ពេលឥឡូវវាត្រូវការដោះដូរទំនិញទូទាំងពិភពលោកហើយផែនការ trade លុយយួននោះគេអត់ទទួលយកវាបរាជ័យវាត្រូវការយកលុយទៅដូរលុយយួនទៅដូរលុយអាមេរិកដើម្បី trade ទំនិញទីផ្សារសកលលោកប៉ុន្តែសំណួរសួរថាអាមេរិកឲ្យវាដូរទៀតទេមិនតែប៉ុណ្ណោះពេលដែលវាចាយអាលុយដែល trade ដែលលុយដូរដើម្បីទិញទំនិញដោះដូរទំនិញទីទូទាំងពិភពលោកគេហៅថា SWIFT ណាអា SWIFT ហ្នឹងគឺការ trade លុយទូទាំងពិភពលោកនៅក្នុងការដោះដូរទំនិញនេះវាអស់អានងកន្លងមកដែលវាដូរប្រមាណប្រមាណពាន់លានប្រមាណពាន់លានលទ្ធផលចុងក្រោយវាចាយអានងអស់ដល់ពេលឥឡូវនេះវាចង់ដោះដូរទំនិញនៅលោកខាងលិចលោកសេរីវាចង់យកលុយយួន digital ចង់យកមាសវាទៅទិញលុយដុល្លារអាមេរិកដើម្បី trade អាមេរិកបាត់ឈឹងងាប់មិនងាប់នៅពេលដ៏ខ្លីខាងមុខនេះលុយយួនរបស់ចិនវាថោកជាងក្រដាសកាត់អាចទៅទៀតហេអញ្ចឹងអាលុយរបស់ពុំនៅស្រុកខ្មែរក៏វាដូចគ្នាវានឹងថោកជាងក្រដាសកាត់លាមកទៅទៀតកាត់ស្រួលមុតគូដែរអាហ្នឹងកាត់កើតទេអញ្ចឹងបានន័យថាវាអន់ហើយអាហ្នឹងដោយសារអីនេះហើយអំពើក្បត់ចង់កំតិចអាមេរិកនេះបញ្ជាក់ឲ្យច្បាស់អញ្ចឹងកន្លែងណាដែលវាមិនងាប់អាលុយអក្រិតកម្មក៏អត់មានការកាត់ផ្ដាច់ប្រេងដែលធ្លាប់បានប្រេងថោកពីវេណេស៊ុយអេឡាពីអ៊ីរ៉ង់ប្រេងថោកថោកដើម្បីយកទៅលក់ចែកចាយលើពិភពលោកបានចំណេញខ្លាំងឥឡូវនេះអត់អាមេរិកបាត់បាត់បាត់ច្រកសមុទ្រហូមកបាត់ហ៎យកអីមកគិតឥឡូវនេះយកអីមកគិតអញ្ចឹងតើស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដែលឆ្កែបំរើចិននេះអ្នកទាំងអស់គ្នាយកអីមកគិតថាវានឹងត្រូវតែអាចរក្សាអំណាចបានខ្ញុំខ្លាចតែខ្ញុំគេងនួតទៅស្អែកឡើងក្រោកឡើងឬសូតែគេធ្វើឃាតគ្រួសារសម្ដេចហើយបាត់ហើយទេព័ត៌មាននេះវានឹងចេញនៅក្នុងពេលដ៏ខ្លីខាងមុខនេះចាប់ពីពេលនេះតទៅគេងអីប្រយ័ត្នប្រយែងផងសម្ដេចការបារម្ភរបស់លក្ខេណាមាសណាអាហ្នឹងព្រោះរបាយការណ៍បានកំណត់មកថាជួនកាលគីឡូឯងគេងលក់ទៅស្អែកឡើងស្រាប់ដល់គេប្រកាសថាអូគ្រួសារសម្ដេចត្រូវគេធ្វើឃាតអស់ហើយឥឡូវគេប្រាប់មកអញ្ចឹងអាហ្នឹងគេប្រយ័ត្នប្រាប់ទេណាតែខ្ញុំអត់ជឿទេព្រោះសម្ដេចគាត់កូនទេវតាគាត់ច្បាស់ជាមានអាយុវែង yeah okay អស់ហើយមិនថាប្រហោចបន្តិចឥឡូវច្រើន yeah អរគុណមហាគ្រួសារខ្មែរជាទីគោរពស្រឡាញ់ទាំងអស់គ្នា Thank you for all friend around the world.